គ្រប់គ្រប់ព្រះអង្គសូមអញ្ជើញលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអយើងបន្តនៅការសិក្សានៅព្រះអភិធម្មនេះតទៅទៀតសូមអរតនីនិមន្តហើយនឹងសូមអញ្ជើញបាទយើងម្សិលមិញបាននាំគ្នាអរតនីនៅព្រះអស់របស់ព្រះអង្គដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងនៅក្នុងចុងនៃវិផាងគឺត្រង់ហត្ថយវិផាងព្រះអង្គទ្រង់សម្ដែងអ្វីដែលតាក់ទងជាមួយនឹងបញ្ញាកម្មទាំងឡាយដែលយើងបានធ្វើហើយនឹងអ្វីដែលតាក់ទងជាមួយនឹងអាយុដែលប្រកបកំណត់ក្នុងស្ថានទីនិមួយនិមួយគឺយើងបានទទួលនៅអវត្តអំពីព្រះអង្គមកយើងអាចយល់ឬក៏យើងអាចកាន់យកបានថាព្រះអង្គបង្ហាញអំពីការពិតអ្វីដែលប្រកាសមកដែលតាក់ទងអាស្រ័យទៅដោយខណ្ឌបញ្ញកៈខណ្ឌបញ្ញកៈនេះមានខណ្ឌបញ្ញកៈណាដែលទេដែលមានការកើតឡើងហើយដែលមានការកើតព្រមហើយមានការបកគាត់មកហើយហើយខណ្ឌនឹងឯងមិនមាននៅក្នុងភពទាំង3ទេតើមានឬក៏អត់ស្ដាប់ម្ដងទៀតណាតើខណ្ឌទាំង5នេះដែលកើតឡើងដែលកើតព្រមដែលប្រកាសមកហើយហើយមានខណ្ឌខ្លះនៅក្រៅភពទាំង3តើមានឬក៏អត់អយើងឃើញយើងឃើញខណ្ឌខ្លះប្រកបមកជាខណ្ឌមួយគឺរូបខណ្ឌនៅក្នុងភពទាំង3កន្លែងណាដែលមានខណ្ឌមួយមែនទេល្អគឺអសញ្ញ័យព្រមមានតែខណ្ឌមួយហើយអសញ្ញ័យព្រមនេះនៅក្នុងភពឬក៏ក្រៅភពនៅក្នុងភពមិនមែននៅក្នុងទីបំផុតនៃភពទេមែនទេហោខណ្ឌ4ខណ្ឌ4
ពេលដែលប្រកាសឡើងយើងឃើញថាខណ្ឌ4មាននៅកន្លែងភូមិណានៅក្នុងភូមិណាខណ្ឌ4អរូបព្រំអរូបភូមិមែនទេហើយនៅក្នុងអរូបភូមិអរូបព្រំណែនៅក្នុងភពឬក៏នៅក្នុងទីបំផុតនៃភពនៅក្នុងភពហើយរហូតដល់មកខណ្ឌ5តើខណ្ឌ5មាននៅកន្លែងណាខ្លះបញ្ចវការភពណាខណ្ឌ5នៅនរកដែរទេតើនៅប្រែតខណ្ឌ5ដែរទេខណ្ឌ5មនុស្សយើងខណ្ឌ5ដែរទេខណ្ឌ5ទេវតាខណ្ឌ5ដែរទេខណ្ឌ5ព្រមមានរូបវាអសញ្ញ័យចេញខណ្ឌ5ឬក៏ខណ្ឌ4ឬក៏ខណ្ឌ1ខណ្ឌ5ហើយឃើញកន្លែងទាំងអស់ហ្នឹងមាននៅតែក្នុងភពឬក៏មានខ្លះនៅផុតអំពីភពអញ្ចឹងការកើតឡើងនៃខណ្ឌ5ការប្រកាសឡើងនៃខណ្ឌ5យើងអាចយល់ហើយយើងអនុម័តតាមព្រះអស់របស់ព្រះអង្គមានតែនៅក្នុងភពឬក៏មានខ្លះនៅផុតអំពីភពមានតែនៅក្នុងភពតែម្យ៉ាងមែនទេណាអញ្ចឹងសូមបីតែព្រះអង្គសម្ដែងអំពីភូមិដែលយើងបានសិក្សាមកដូចក្នុងមហានរកដូចជាមនុស្សតែភូមិទាំងអស់នោះគឺជាភូមិរបស់អ្នកណាអាគឺជាភូមិរបស់ខណ្ឌ5មែនទេសូមបីតែព្រះអង្គទ្រង់សម្ដែងអំពីអាយុគឺអាយុរបស់អ្នកណាអាយុរបស់ខណ្ឌ5មែនទេអញ្ចឹងខណ្ឌ5ជាវត្តដាក់ឬក៏ជាវិវត្តដាក់ណ៎ណ៎ណ៎ឃើញទេយើងសិក្សាមកយើងលោកឥតបកស្រាយទៅឃើញអញ្ចឹងខណ្ឌ5មិនជាវិវត្តដាក់អាយុជាវត្តដាក់ឬក៏វិវត្តដាក់គឺជាវត្តដាក់អ្នកណាត្រូវការអាយុគឺឈ្មោះថាត្រូវការវត្តដាក់នរណាប្រាថ្នាអាយុគឺឈ្មោះថាប្រាថ្នានៅវត្តដាក់មែនដែរទេណាជាងយើងសរុបសេចក្តីមកព្រះអង្គទ្រង់សម្ដែងអំពីភូមិឋានយើងឃើញទៅមាន31ភូមិបើនិយាយអំពីភពគឺភព3មែនទេគឺភព3ទាំងអស់នោះសិតតែជាទីតាំងនៃការប្រកាសរបស់ខណ្ឌ5មិនមែនសត្វមិនមែនបុគ្គលណាទេគឺជាទីប្រកាសឬក៏ថាជាទីតាំងនៃខណ្ឌ5ប្រកាសឡើងហើយការប្រកាសឡើងនៃខណ្ឌ5គឺជាវត្តដា
អញ្ចឹងប្រព្រឹត្តតែដើម្បីសោកឬក៏ប្រព្រឹត្តតែដើម្បីទុកដើម្បីទុកតែមួយយ៉ាងអញ្ចឹងដើម្បីមិនមានទុកមិនមានទុកតើតើមិនមានអីមិនមានខណ្ឌ5ហើយមិនមានខណ្ឌ5តើតើមិនមានអីយើងឃើញថាអញ្ចឹងភូមិទាំងឡាយនេះគឺជាទីតាំងនៃខណ្ឌ5មិនអញ្ចឹងខណ្ឌ5ហើយខណ្ឌ5ប្រកបមិនមែនជាសុខទេគឺជាតុកដើម្បីមិនមានតុកតើតែមិនមានខណ្ឌមិនអញ្ចឹងហ៎ចិត្តតមិនមាននៅខណ្ឌតើតែមិនមានអីឥឡូវបើមិនមានតុកតើតែមិនមានខណ្ឌអានេះជាដំណោះស្រាយរបស់ព្រះសម្មាសម្ពុទ្ធដែរហើយដល់តែមិនមានខណ្ឌគឺតើតែមិនមានអីគេតែឆ្លើយថាតើតែមិនមាននៃតណ្ហាតើតែមិនមាននៃតណ្ហាឃើញទេព្រះអង្គទ្រង់បង្រួមឲ្យយើងងាយយល់ក៏ប៉ុន្តែយើងស្មុគស្មាញដោយខ្លួនឯងព្រះអង្គបង្រួមប្រទេសប្រទាននឹងងាយយល់ជាទីបំផុតក៏ប៉ុន្តែយើងនឹងឯងធ្វើឲ្យស្មុគស្មាញដោយខ្លួនឯងអានឹងខ្ញុំកណានិយាយអំពីរឿងព្រះនិព្វានកណាព្រះនិព្វាននាមនិងរូបរលត់ទៅមិនមានសេះសល់នៅត្រង់ទីណាណានៅត្រង់ទីណាគឺថាតណ្ហាទាំងឡាយនឹងក៏មិនមាននៅក្នុងទីនោះព្រោះរលត់ទៅនៃវិញញាតនឹងគឺចង់និយាយអំពីអត្តសេចក្តីចំពោះរឿងព្រះនិព្វាននេះចឹងកន្តែនេះអត់និយាយអំពីរឿងព្រះនិព្វានទេនិយាយអំពីរឿងតកតងជាមួយនឹងបដិបត្តិបដិបត្តិដែលថាការប្រកបឡើងនៃខណ្ឌ5គឺការប្រកបឡើងនៃតុកបើមិនមានតុកតើតើមានខណ្ឌ5ស្ដាប់តនេះចាហើយយើងរាល់ថ្ងៃនឹងយើងដែលយើងមិនទទួលព្រះអស់របស់ព្រះអង្គណាយើងមិនទទួលអត្រង់ថាមានខណ្ឌ5សូមឲ្យបានសុខនេះនេះយើងរាល់ថ្ងៃវាចង់ឲ្យបានអាហ្នឹងតែចំពោះទ្រឹស្ដីដែលព្រះអង្គទ្រង់ណែនាំប្រាប់យើងឲ្យដឹងគឺថាអត្រង់ដែលមានសុខអត់ទុកនឹងតើតែមិនមាននៅខណ្ឌហើយយើងនៅវាចង់បានខណ្ឌ5ហើយមានសុខណាមានសុខទៀតហើយទៅឲ្យព្រះអង្គធ្វើម៉េចឲ្យធ្វើម៉េចដើម្បីឲ្យបានយើងសុខនោះតាមតែយើងចង់នោះយល់ទេចា៎នឹងសេចក្តីពេតគឺថា
để sốc miên tốt to tệ mình miên khàn hay nhớ vì trong bàn sốc phong bàn khàn phong nên mình chẳng còn chả nữa mình chẳng bàn chia vì chúng nô na chúng nô nâng để riêng pi an để song nâng rí đôi ca mình li trời tức liền chẳng còn chả rí na đút na ôi tại miền an thì xong cả lẽ na tu mùi nương á, bộ côn mà cha ta xa uất á, và ca ha, đàm bài ấy đối cầm bông tại uất nơi khăn bánh chả cả anh chàng, nhưng bây giờ trên sa bàn đây, nương chàng à, vì khâu om pi ca đặt nón nương ca và ca rộp bó, pre samà samput bóng bằng hai ông pi sẽ cái đấy sốc miên miên ót tê có bàn tay sẽ cái đấy sốc để comment tụt nó to té vì rồi lót miên miên sẽ xóa này khán bán chắc cả nè nè cả rồi lót nửa rúp và thó nữa nè mà thò giờ lên trời nè nghe dướng vì che thì vô cùng nứt luôn dương nâng án bình trên màu tới tha nhóm chọn bàn sọc phong chọn bán khán pram phong có bàn tay khán pram đi miền ai đi xong đẹp miền đẹp là ồ bọn mình bắt đi sai tê riêng ai đi xong rồi bọc khán nè con tay ai đi xong rồi bọc khán chia sẻ cái đây sọc bên đẹp cứ ọt miền nè chia sẻ chia vị ba rệ ná mắt tổ thế nhỉ thế dương ta dương chơi từ út thì đây sọc rồi bò khăn pram nè dương ta để chơi từ lơ đồng cao thì đây sọc rồi bò khăn pram đoàn chân tới bầm bết nơi bò ô rồi bò bò on chết chân bết bết bò ô rồi bò bò on chân ta bò hay lơ đồng cao nơi anh đi xong rồi bò khăn pram chúng sao đừng dưng lớp đầm cang nơi sẽ cái đấy tụng chẳng mình được gọi anh thấy chẳng đại dưng treo bị phe mở tờ chúng ba việc chúng ban chia nơi khăn nong sang yết tận đi cài đó tề vợ đã ban pol từ đây muối ban pol thả ca cầm chặt bong nơi cầm chặt bông nơi khăn bằng chật cá pro ca cầm chặt bông nơi tón tần hà nâng rú bồ môn á nâng rú bồ môn á chỉ từ đây á ca cầm chặt bông nơi khăn bằng chật cá pro ca cầm chặt bông nơi tón tần hà ai ca cầm chặt bông nơi tổ ca liệt bông nơi tổ pro ca cầm chặt bông nơi khăn bằng chật cả khi nhỉ rùa muôn miền pi khle nè anh ní rùa muôn để dân từ sắc sảy bàn dối cười chả dân prathna mình ao miền tộc mình chẳng nè dân prathna mình ao miền tộc tớ té cầm ao miền khán bằng chữ cả mình nếu cùng chả nè nè hay đam bay cầm ao miền khán bằng chữ cả tớ té có liệu bóng nơi tón tần hà
ចឹងបានយើងឃើញរូបមន្តសង្ខេបរបស់ព្រះដ៏មានព្រះភិយាដែលព្រះអង្គទ្រង់ត្រាស់សម្ដែងមកយើងឃើញងាយដល់តែយើងដឹងរូបមន្តហ្នឹងទៅតែនៅក្នុងមួយថ្ងៃមួយថ្ងៃនៃជីវិតរបស់យើងមានការលះបង់នៅតណ្ហាឬក៏អត់អានឹងចំពោះរៀងខ្លួនណានេះតែដែលយើងស្ដាប់បានមកតែមកក្នុងមួយថ្ងៃហ្នឹងតើយើងមានបានលះបង់នៅតណ្ហាឬក៏អត់យល់ទេអញ្ចឹងហើយការលះបង់នៅតណ្ហាបានដោយសារអីនេះវាទៅទៀតវាប្រដេប្រទានហ្នឹងវារុញច្រានតទៀតតែការលះបង់នៅតណ្ហាបានដោយសារអីអានេះវាចូលដល់រូបមន្តហ្នឹងអញ្ចឹងហើយបានជាព្រះអង្គទ្រង់សម្ដែងខ្ញុំដូចជាធ្លាប់អរតនីមកជម្រាបនិរិន្ទបរិយត្តិធម៌រៀនទៅដូចជាសុត្តៈដូចជាកិយៈដូចជាវិយកៈដូចជាឧទានដូចជាគាថាអេអេទាំងអស់នឹងជាដកអេអេទាំងអស់ហ្នឹងយើងចេះតែរៀនណាមិនទិញផងគាត់ទុកអេអេផងចាក៏ប៉ុន្តែការរៀនរបស់យើងនឹងតើពេញលក្ខណៈដែលជាអ្នកបដិបត្តិនៅក្នុងធម៌សំគួរដល់ធម៌ដែរគ្រាន់តែមករៀនព្រះបរិយត្តិធម៌ហ្នឹងឈ្មោះថាយើងជាអ្នកប្រព្រឹត្តបដិបត្តិនៅធម៌សំគួរដល់ធម៌ដែរថាមិនអាចបានឈ្មោះអញ្ចឹងបានទេហើយដែលរៀននៅធម៌ហ្នឹងដែលមិនអាចឈ្មោះថាជាអ្នកប្រព្រឹត្តបដិបត្តិនៅធម៌សំគួរដល់ធម៌ដោយសារអីព្រះអង្គទ្រង់សម្ដែងថាមកនេះឯងលះបង់នៅថ្ងៃនឹងលះបង់នៅថ្ងៃនឹងជប់នឹងដោយសារការរៀននៅព្រះបរិយត្តិធម៌ខ្ញុំរតនាមកម្ដងសូត្រនឹងមែនទេណាដែលសូត្រនឹងគឺសម្ដែងថាបរិយត្តិបុគ្គលណាបរិយត្តិបុគ្គលបញ្ញត្តិបុគ្គលស្វាធ្យាយបុគ្គលហើយនឹងវិតកបុគ្គលអ្នកនឹងបានត្រឹមតែមករៀននៅព្រះបរិយត្តិព្រះអង្គសម្ដែងថាអ្នកនឹងគឺជាអ្នកច្រើនដោយរៀនអ្នកព្រះបរិយត្តិបើបញ្ញត្តិបុគ្គលគឺអ្នកនឹងគឺលះបង់ថ្ងៃពេលវេលាគ្រាន់តែបានតែប្រកាសសម្ដែងនៅពធដែលបានចងចាំមកដែលបានរៀនមកតែប៉ុណ្ណឹងក៏ប៉ុន្តែញ៉ាំងថ្ងៃឲ្យកន្លងទៅយប់កន្លងទៅដោយគ្រាន់តែការសម្ដែងនៅព្រះធម៌ហើយយើងមករៀនហ្នឹងក៏ដូចគ្នាបើសិនតែយើងគ្រាន់តែមករៀនអញ្ចឹងអាហ្នឹងគេហៅបរិយត្តបុគ្គលបរិយត្តបុគ្គលហើយបើសិនតែយើងគ្រាន់តែទិញសោតហ្នឹងស្វាធ្យាយបុគ្គលអត់មែនជាឈ្មោះថាជាអ្នកបដិបត្តិទេស្ដាប់បានទេខ្ញុំដូចជាធ្លាប់អរតនីមកម្ដងមែនដែរទេកណ្ដាលហ្នឹងហើយហេតុអីព្រះអង្គសម្ដែងថា
លះបង់នៅការសង្ងំក្នុងទីស្ងាត់ឃើញទេហ្នឹងពាក្យប្រអស់របស់ព្រះអង្គគឺមានតម្លៃហ៎មកប្រអស់មកប្រអស់យើងគិតទៅពីរឿងរៀនលះបង់នៅការសង្ងំក្នុងទីស្ងាត់មែនទេមិនប្រកបរឿយរឿយនៅថោដែលជាទីស្ងប់រងប់ចិត្តខាងក្នុងមែនទេហើយដែលថាប្រកបរឿយរឿយនៅថោដែលជាទីស្ងប់រងប់ចិត្តខាងក្នុងនោះសំដៅយកសមថៈនិងវិបស្សនាគឺយើងអត់មានបានគិតគូររឿងណាបើរៀនគិតតែពីរៀនតើចាំនៅសោតនេះទៅចាំនៅសោតនោះទៅគាថានេះគាថានោះអញ្ចឹងទៅរូបមន្តនេះរូបមន្តនោះអញ្ចឹងទៅនឹងទៅដើម្បីតែមកដោះស្រាយគេសួរទៅចេះដោះស្រាយអញ្ចឹងមួយអញ្ចឹងមួយតែប៉ុណ្ណឹងក៏ប៉ុន្តែលះបង់នៅការពួនសង្ងំក្នុងទីស្ងាត់មិនប្រកបរឿយរឿយនៅក្នុងធរដែលជាទីស្ងប់រងប់ចិត្តខាងក្នុងដល់តាន់តែអញ្ចឹងអានេះដែលយើងត្រូវសិក្សាយើងត្រូវមកពិនិត្យបច្ច័យជាមួយនឹងព្រះអស់របស់ព្រះអង្គអញ្ចឹងបងសំដែងអស់ហើយក៏ប៉ុន្តែវាណាស់តែយើងឌឺដាក់ព្រះអង្គទេណាតាំងពីព្រះអង្គសំដែងអស់ហើយប៉ុន្តែយើងឌឺជាមួយនឹងព្រះអង្គដូច្នេះយើងធានផងយើងរៀនផងយើងសង្ងំផងយើងចម្រើនសមថៈផងវិបស្សនាផងពីព្រោះអីបានត្រូវតែបានត្រូវតែធ្វើអញ្ចឹងពីព្រោះកិលេសដែលនៅក្នុងសន្តានចិត្តរបស់យើងវាមានលំដាប់ឋានៈមិនចឹងលំដាប់ដល់ឋានៈទី1កិលេសគឺអីកិលេសក្រោកក្រៀតកិលេសក្រោកក្រៀតឆ្គួងតាមផ្លូវកាយឆ្គងតាមផ្លូវវាចានឹងអានឹងកិលេសក្រោកក្រៀតដែរដែលវាហោះចេញមកចេញជាបញ្ញត្តិឲ្យអ្នកដតីអាចដឹងបានអានឹងគេហៅថាកិលេសក្រោកក្រៀតនឹងលះបង់ទៅដោយការសង្រួមទៅដោយសារមានសិលអញ្ចឹងទៅនឹងអានឹងលះបង់បានដែរក៏ប៉ុន្តែលះបង់បានមែនក៏ប៉ុន្តែនៅតែខុសដែរតែនៅតែខុសថ្ងៃក្រោយគង់តែខុសទៀតឯងមិនអញ្ចឹងណាវាមានកិលេសលំដាប់ឋានៈកណ្ដាលអាលំដាប់ឋានៈកណ្ដាលណាអូបើគាត់ម្ចាស់មើលទៅឃើញល្អគង់តែខាងក្នុងដូចតកៅអញ្ចឹងណាខាងក្រៅនោះមើលទៅឃើញល្អគង់ខាងក្នុងដូចតកៅអញ្ចឹងឯងអានេះមិនអាចធ្វើឲ្យបុគ្គលដតីដឹងបានទេអានឹងគេហៅកិលេសឋានៈកនឈ្មោះអីកិលេសហ្នឹងហៅឈ្មោះអីតែកិលេសដូចតង្កូវហើយគេមើលមិនដឹងហ្នឹងហ៎ហ្នឹងហ្នឹងណាបរិយុទ្ធាននៃកិលេសហើយបរិយុទ្ធាននៃកិលេសហ្នឹងឈ្មោះអីបរិយុទ្ធាននៃកិលេសហ្នឹងឈ្មោះអីអេអាឡិតសេខ្ញុំនិយាយអាកិលេសថ្នាក់កណ្ដាលតើមរិចភ្លេចអស់ហើយ
គឺព្រះអង្គហៅថានិវរណធម៌ណានិវរណធម៌អានឹងគេលេះកដាលណានិវរណធម៌ណាអានឹងគេធ្វើឲ្យបញ្ញានឹងចុះខ្សោយក៏ដោយសារឌីនិវរណធម៌ដែរទុកពលណាណាហើយធ្វើឲ្យកុសលធម៌កើតក៏អត់បានដែលវារារាំងនៅកុសលធម៌ត្រូវកើតវារារាំងមិនឲ្យកើតកូនណាមាន5កូនណានិវរណធម៌ណាកូនចាណាហ្នឹងហ្នឹងកូនណាត្រូវហើយយើងមើលទៅឃើញអង្គុយស្ដាប់ធម៌ថ្មឹងហាក់ដូចជាខំប្រឹងស្ដាប់ណាស់យើងមើលទៅណាខាងផ្នែកខាងក្រៅក៏តែអត់ទេណោមិនលឺនៅកំពុងតែលឺនេះទៅទៅឃើញនៅវិណាណោវាដើរទៅអាហ្នឹងឯងនិយណធម៌អាហ្នឹងឯងឧទ្ធចៈដែលកើតជាមួយនឹងកកចៈនិវរណៈដល់តនេះចឹងអានឹងវាចឹងឬក៏មានគំនិតដើម្បីព្យាបាទឬក៏មានគំនិតដើម្បីបៀតបៀនអ្នកណាមួយនឹងអង្គុយសងំសើចញឹមញឹមធម្មតាគាត់នៅខាងក្នុងគឺសភាពបៀតបៀននៅក្នុងខាងក្នុងនឹងតែម្ដងអានឹងចឹងមានការព្យាបាទនៅខាងក្នុងចិត្តណាស់ណាគន្តែយើងមើលទៅមើលអត់ដឹងទេអានឹងសភាពនិវរណធម៌នឹងគឺតលតែមានការចម្រើននៅសមថៈឲ្យមានចិត្តមូលស្លុងនៅក្នុងអារម្មណ៍តែមួយកម្មដ្ឋានណាមួយអានេះវាអាចសង្កត់ចំពោះនិវរណៈនឹងបានវាមិនអាចឲ្យវាងើបមករារាំងនៅកុសលធម៌ទេអញ្ចឹងកុសលចេះតែចម្រើនផ្សេងអញ្ចឹងទៅបានដោយសមថៈឬក៏ដោយកម្លាំងនៃឈាននឹងគ្រប់សង្កត់នៅកិលេសឋានៈកណ្ដាលនឹងឯងបាននឹងអញ្ចឹងណាណាហើយនឹងកិលេសលំដាប់មួយទៀតគឺកិលេសលអិតយើងហៅថាអនុស័យកិលេសអនុស័យកិលេសនឹងសមាធិសិលអីវាមិនបានញើទេយល់ទេចាមិនអាចទៅលះបង់វាបានទេដឹងហ៎សូម្បីតែចម្រើនរហូតដល់កុសលឋានឈានក៏មិនអាចឲ្យវាកម្រើបានដែរអាអនុស័យកិលេសហ្នឹងតើតែស្អីអឡោតើតែការចម្រើនសតតបឋានវិបស្សនាអញ្ចឹងបានជាសតបឋាននៃវិបស្សនានេះគឺថាយើងបានលឺយើងបានសិក្សាយើងបានស្ដាប់ពេលតែសម័យដែលមានព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងទេកាលណាអត់មានព្រះពុទ្ធត្រាស់ដឹងទេអត់មានអ្នកណាមួយមកនិយាយអំពីរឿងសតបឋានប្រាប់អំពីរឿងវិបស្សនាអីហ្នឹងគឺអត់មានអ្នកណាប្រាប់បានទេពីព្រោះធម៌ហ្នឹងគឺជាធម៌ឯកទេសរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់បានត្រាស់ដឹងហ្នឹងអីសតបដ្ឋានវិបស្សនាហ្នឹងក៏គឺការចម្រើននៅបញ្ញាក៏គឺការចម្រើននៅអរិយមគ្គប្រកបដោយអង្គ8ប្រ
ប្រកាសនឹងឯងអញ្ចឹងបានថាយើងរៀនព្រះបរិយត្តិធម៌ផងត្រូវប្រកបរឿយរឿយនៅធម៌ដែលជាទីស្ងប់រងាប់ចិត្តខាងក្នុងផងបានដល់សមថៈនិងវិបស្សនាអានឹងបានឈ្មោះថាយើងជាអ្នកប្រតិបត្តិនៅធម៌សំគួរដល់ធម៌ដល់ធម៌ណាស់នឹងដូចជាយើងត្រូវដឹងខ្លួនឲ្យហើយទៅយើងត្រូវធ្វើយ៉ាងម៉េចដើម្បីតបជាមួយនឹងព្រះពុទ្ធសាសនានោះជាពិសេសយើងដឹងគុណចំពោះព្រះសម្មាសម្ពុទ្ធនោះគឺត្រង់ដែលយើងធ្វើតាមព្រះអស់របស់ព្រះអង្គនេះឯងហើយបើសិនជាបានជួបព្រះអង្គហើយយើងបានស្ដាប់ហើយយើងបានដឹងហើយហើយយើងមិនធ្វើតាមទៀតអូនឹងគឺជារឿងគ្រោះថ្នាក់របស់យើងហើយមិនមែនជាទោសរបស់ព្រះអង្គទេគឺទោសរបស់យើងតែមួយយ៉ាងអញ្ចឹងតែម្ដងហ្នឹងនឹងខ្ញុំអរិទ្ធនីអញ្ចឹងស្ដាប់បានដែរបាទហ្នឹងខ្ញុំសូមពេលវេលាឆ្លើយបញ្ហារបស់គុណម្ចាស់មួយផ្លេតសិនណាមិនឆ្លើយយូរប្រហែលទេហ្នឹងគុណម្ចាស់ពិខុអគ្គធម្មោវឿនវណ្ណៈព្រះអង្គគង់នៅវត្តបច្ឆាហ្នឹងនៅវត្តបច្ឆាមានព្រះអង្គមានប្រកដីនិមន្តមកព្រះអង្គបានលើកជាបញ្ហាមួយទី1គឺថាតាកតួងនឹងមេរៀនកន្លងមកអាត្មាភាពសូមអរលោកគ្រូជួយប្រាប់ម្ដងទៀតថាតើព្រំដែលចុះមកលើផែនដីពេលដែលផែនដីដុះលើដំបងនោះតើពួកព្រំនោះមកពីជន់មកពីឋានណាគឺសធិវៈព្រំកូនចាស់បាទមានតែព្រំនៅសធិវៈរេជាព្រះអរិយបុគ្គលនឹងដែលលោកអូចង់និយាយពីរឿងដីដោះមុនបងមានផ្កាឈូកមែនទេព្រំដែលកូនចាស់សួរព្រំដែលថាដែលចុះមកកូនចាស់និយាយចុះអញ្ចឹងគឺវាលំបាកកូនថាព្រំដែលចុះតេណព្រំដែលចប់តេមកបដិសន្ធិនៅលើផែនដីបកូនចាស់ក្នុងបតីបដលិប្រើពាក្យចយត់ចយត់ចជើងយោសអូដតអាចយត់ហ្នឹងគឺមកពីចប់តេហ្នឹងឯងហ្នឹងអាហ្នឹងគណាខ្ញុំកណាឆ្លើយមុនបងវាខោមើលសំណួរនឹងសមាថាសទ្ធាវេព្រំដែលថាផែនដីដោះមុនបងមានផ្កាឈូកហ៎កណាមានផ្កាឈូកកំណត់ថាផែនដីនឹងមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងបើឃើញមានមួយមានព្រះអង្គត្រាស់ដឹងមួយព្រះអង្គបើឃើញផ្កាឈូកពីរគឺមានពីរព្រះអង្គគេផែនដីយើងនេះផ្កាឈូក5មកដល់អញ្ចឹងត្រាស់ដឹងនៅក្នុងផែនដីជាមួយគ្នានឹងឯង5ព្រះអង្គហ្នឹងអញ្ចឹងណា
កាន់តែកូនចាស់សាក់សួរនេះគឺសាក់សួរព្រមដែលជាយត់មកហើយមកបដិសន្ធិនៅលើផែនដីដំបងនឹងឯងអឺប្រគុណចាស់បើសិនជាទៅតាមនឹងយើងគិតថាបើសិនជាផែនដីនឹងវិនាសទៅដោយភ្លើងតើចាប់តាំងពីព្រំណាមកបើភ្លើងនឹងបើលោកធាតុនឹងចក្រវាលនឹងឆេះទៅដោយភ្លើងតែឆេះរហូតពីត្រឹមណាមកចុះក្រោមអផសរាយល់ទេចឹងក្រោមអផសរាចុះមកឆេះអស់ហ្នឹងកាលណាឆេះអស់អញ្ចឹងទៅដល់តែផែនដីកកាញ់ឡើងវិញកកាញ់ឡើងវិញព្រមដែលនៅក្នុងអផសរាហ្នឹងក៏ជាយត់មកជាយត់មកហើយក៏មកបដិសន្ធិបដិសន្ធិហ្នឹងគឺអត់មានម៉ែមានឪទេអញ្ចឹងបានថាយើងហៅថាមនុស្សដើមកាប់អត់មានមាតាបិតាទេនឹងចាចុះពីអផសរាមកនឹងនៅពេលដែលផែនដីនឹងឆេះទៅដោយភ្លើងឆេះទៅដោយភ្លើងក៏សិនទៅផែនដីនឹងឯងវិនាសទៅដោយទឹកចាប់ពីក្រោមណាមកសុភៈកណ្ហាព្រមអញ្ចឹងព្រមនៅសុភៈកណ្ហាជាយត់មកនៅពេលដែលផែនដីកកាញ់នឹងមកហើយមកបដិសន្ធិនៅលើផែនដីណាជាបើលោកនឹងចក្រវាលនឹងវិនាសទៅដោយខ្យល់រហូតដល់ពីក្រោមណាមកវេហបលាវេហបលាអញ្ចឹងព្រំនៅវេហបលានឹងឯងជាយត់មកជាយត់មកហើយមកបដិសន្ធិនៅលើផែនដីណាប៉ណ្ណឹងស្រាប់តនេះកូនចាស់អញ្ចឹងកូនចាស់អឺបកស្រាយទៅតាមការវិនាសរបស់ចក្រវាលដោយភ្លើងឬក៏ដោយទឹកឬក៏ដោយខ្យល់កូនចាស់ណាកូនចាស់ហ្នឹងចំណាសំណួរទី2មេរៀននេះតើនៅពេលដែលចក្រវាលកើតលើដំបូងនោះឈ្មោះថាជាពេលដែលព្រះត្រូវកើតឬក៏មិនមែនជាការព្រះពុទ្ធត្រូវកើតឡើងទេដូច្នោះពេលនោះសទ្ធាវិមាព្រំមានដែរឬទេគុណចាស់ត្រូវគិតអញ្ចឹងទៅថាសទ្ធាវិព្រំសទ្ធាវិភូមិនឹងមានឲ្យតែចាប់ពីព្រះសម្មាសម្ពុទ្ធកើតឡើងនៅក្នុងលោកទៅហើយ16,000ផែនដីនឹងនៅមានគុណចាស់ហោះវានឹងគឺអត់មានភូមិដឹងទេអត់មានភូមិដឹងទេត្រូវអស់អញ្ចឹងពីព្រោះព្រះអរហន្តនៅក្នុងសទ្ធាវាសនឹងបរិនិព្វានអស់ហាបរិនិព្វានអស់រលីងអញ្ចឹងភូមិនឹងអត់មាននៅអត់មាននៅក្នុងចក្រវាលនឹងទេឲ្យតែហោះអំពីកំឡុង16,000មហាកាប់តើអត់មានទេគាត់តែបើសិនជាក្នុងនឹងមានព្រះសម្មាសម្ពុទ្ធកើតឡើងនៅក្នុង16,000មហាកាបនឹងណាកាបណាមួយមានព្រះសម្មាសម្ពុទ្ធកើតឡើងអញ្ចឹងសទ្ធាវិព្រមនឹងនៅមានទៀតដែរតទៅទៀតទៅជាមួយនឹងព្រះសម្មាសម្ពុទ្ធអង្គក្រោយក្រោយហ្នឹងគ្រូចាស់រាប់ឲ្យបានរហូតដល់16,000មហាកាបហ្នឹងតែនឹងអញ្ចឹងណាគ្រូចាស់ណាណែ
សំណួរទី3បានឃើញកក្រដាស់និយាយអំពីចក្រវាលដែលលោករៀបរាប់នោះអាត្មាភាពមិនបានឃើញទ្វីបទាំង4ទេបានឃើញតែជំពូទ្វីបដូចេះសំសួរអំពីទំហំទ្វីបតើប៉ុនគ្នាដែរទេដូចជាមិនដូចជាព្រះអង្គមិនបានសម្ដែងថាប៉ុនគ្នាអីដូចជាអត់ឬក៏ខ្ញុំកណ្ដាលមើលវាលងក៏មិនដឹងកូនចាស់ដូចជាអត់បានចាប់ផ្លឹកពីរឿងទំហំទ្វីបនេះមួយនេះមួយនេះមួយនឹងទេណែមួយវិញទៀតតើទ្វីបទាំង4នៅអណ្ដែតលើអាកាសឬក៏យ៉ាងណាទ្វីបទាំង4ដែលជាទ្វីបមនុស្សហ្នឹងបងកូនចាស់ដីហ្នឹងខ្ញុំកណាវាឈួរអំបានបើមានក្តារខៀងក៏នៅគូបន្តិចទៅស្រួលយល់ឥឡូវចក្រវាលហ្នឹងចក្រវាលវាមានផែនដីផែនដីនឹងប៉ាត់វាមួយប៉ាំងសុប៉ាត់ទៅໄວ12ម៉ឺនយោជហើយនឹងសេឡាប៉ាត់សេឡាប៉ាត់ទៅໄວនឹង12ម៉ឺនយោជ12ម៉ឺនយោជហើយយើងឃើញថាភ្នំព្រះសុមែហ្នឹងភ្នំព្រះសុមែហ្នឹងព្រំព្រះសុមែមានកម្ពស់ប្រមាណ16,000 យោជធ្លាក់នៅក្នុងទឹកពាក់កដាលចេញពីផ្ទៃទឹកពាក់កណ្ដាលយល់ទេចឹងអញ្ចឹងភ្នំព្រះសុមេរដែលលិចនៅក្នុងមហាសមុទ្រផ្ទៃទឹកដែរមានប្រមាណ84,000យោជដល់តនេះចឹង84,000 យោជក៏ប៉ុន្តែ84,000 យោជមែនក៏តែអាបាទតាំងសិលាបតវ័យដីនេះវាដុះចេញអំពីសិលាបតវ័យនឹងមកវាមិនមែនដុះអំពីជើងភ្នំព្រះសុមេរទេដីហ្នឹងវាដុះអំពីសិលាបតវ័យក៏តែយើងមើលកំរាស់ប៉ាំងសុបតវ័យប្រមាណ120,000យោជក៏តែភ្នំព្រះសម័យមាន84,000យោជតាអញ្ចឹងសួរថាភ្នំព្រះសម័យវាទៅដល់សិលាបតវ័យដែរអត់ទេយល់ទេចឹងអញ្ចឹងវានៅខ្វះប្រមាណបានមកដល់សិលាបតវ័យអេយើងយកអា120,000យោជដកជាមួយនឹង84,000ទៅវានៅសល់ប្រមាណ36,000យោជ36,000 យោជនេះគឺជាកម្ពស់របស់ភ្នំដែលគៀបជើងភ្នំព្រះសម្មាយល់ទេចឹងនឹងគឺជាពីព្រោះជើងភ្នំព្រះសម្មាហ្នឹងមានកូនភ្នំមួយ3កត់3ដុំហ្នឹងមក3ភ្នំហ្នឹងគឺ
គៀបជើងភ្នំព្រះសមៃណាភ្នំព្រះសមៃនឹងដោះចេញពីអាកពូលភ្នំនឹងឯងឡើងទៅបានមាន80000បានមាន84000យោជន៍ខ្ញុំបៃត្រជើងបាទដូចគៀបជើងភ្នំព្រះសមៃអញ្ចឹងឯងគៀបជើងភ្នំព្រះសមៃនឹងមានបោកបាទប្រហោងកដាលភ្នំនឹងភ្នំ3នឹងឯងភ្នំ3នឹងឯងមានប្រឡោះកដាលដែលគេហៅអង្គម៉ងហើយអង្គម៉ងនឹងឯងដែលពួកអសលទេវតាបោះមកពីខានតែវតឹងមកនៅអង្គម៉ងនឹងឯងនៅក្រោមបាទភ្នំព្រះសមាគឺចន្លោះភ្នំ3នឹងឯងមានរូបមួយអង្គម៉ងនៅនឹងហើយពួកអសលនៅនឹងឯងរហូតដល់ថ្ងៃនេះហើយនៅអង្គម៉ុងនឹងគឺមានដើមឈើអីដូចជាដើមឈើនៅក្នុងតាវតឹងអញ្ចឹងបានជាអាសុលនឹងពេលដឹងខ្លួនហើយច្រឡំស្មាននៅក្រៅតាវតឹងតើដើមឈើនឹងចេញផ្កាមកបានដឹងថាអូយើងមិននៅតាវតឹងណាដល់ពេលនេះទៅអូយើងនៅក្នុងបាទភ្នំវេសម័យបានជាពួកអាសុលនឹងធ្វើសង្គ្រាមនឹងមកដេញពួកទេវតានៅឋានតាវតឹងហ្នឹងក៏ប៉ុន្តែដេញយ៉ាងម៉េចវារំធ្វើដំណើរវាទៅងើបចេញពីអង្គម៉ងបាទភ្នំព្រះសម័យឆ្លងមកស្ទាប់មុនដំបងភ្នំព្រះសម័យហ្នឹងមានកម្មចិន្តាយើងហៅភ្នាក់យើងហៅបង្ហាភ្នំព្រះសម័យនេះមានបង្ហាហ្នឹង5ជាន់បង្ហាទី1នៅក្នុងទឹកហើយបង្ហាទី2បានផុតអំពីទឹកបានទី3ទី4ទី5ហើយបង្ហាទី1ហ្នឹងពួកនេអញ្ចឹងពួកអសលហ្នឹងដើម្បីចេញមកត្រូវច្បាំងមួយនេសិនតើអាចឈ្នះនេបានអាចឡើងមកដល់មកទប់ទល់មួយពួកក្រុតគ្រប់គ្រងពួកក្រុតហើយបានបើឈ្នះពួកក្រុតទៀតបានឡើងមកបានតាកតងជាមួយនឹងអីគេហ្នឹងក៏ពួកកំផនណាពួកកំផនពួកកំផនហ្នឹងបើយើងនិយាយហៅថារះរបស់ទេវតាជារះយើងហ្នឹងរះនោះដូចយើងប្រជាជនអញ្ចឹងណាហ្នឹងប្រជានុរះអញ្ចឹងណាហ្នឹងទេវតាដែរក៏តែជាទេវតាប្រជារះអញ្ចឹងណាហ្នឹងហើយបើតើឈ្នះពួកកំផន់មកបានមកដល់ពួកយក្សហើយបានឈ្នះពួកយក្សមកបានមកដល់ចាតមហារាជិកានៅជាន់ទី5ពាក់កណ្ដាលភ្នំព្រះសម័យដែលចេញផុតអំពីទឹកហ្នឹងចែកជាពាក់កណ្ដាលដែរតើឈ្នះទាំងអស់ហ្នឹងបានឡើងទៅដល់តាវតឹងហើយតរំទៅដល់តាវតឹងវាខ្សោយកម្លាំងអស់បាទអញ្ចឹងបានប្របាក់យោជាជំនះជាមួយនឹងទេវតានៅឋានតាវតឹងណាអញ្ចឹងអង្គម៉ងហ្នឹងគឺកន្លែងពួកអសលហើយដែលទេវតាបោះមកហ្នឹងមកនៅក្នុងអង្គម៉ងបាទភ្នំព្រះសម័យហ្នឹងនៅក្នុងហ្នឹងគឺពោះ36000យោជន៍ហើយផែនដីហ្នឹងវាផែនដីនឹងដោះពីជើងភ្នំនឹងឯងជើងភ្នំដែលជាប់ជាមួយនឹងសិលាបត្តវ័យនឹងដោះលយ
វាធម្មតាវាដុះមកវាមិនស្ដួយវាមិនស្ដួយកពូលមិនចឹងអញ្ចឹងវាដុះចេញពីជើងភ្នំណាហើយនឹងដុះចេញពីជើងភ្នំចក្រវាលដុះមកចឹងដីប៉ាំងសោបតវីដីដុះមកវាស្ដួយលើចឹងអាកពូលលើអាកពូលលើហ្នឹងឯងឲ្យតែចេញផុតអំពីទឹកមហាសមុទ្រនឹងឯងដែលហៅថាទ្វីបគុណចាស់ចាប់បានដែរអឺប្រគុណចាស់រឿងនឹងខ្ញុំកណាគិតឲ្យប្រគុណចាស់សមត្ថកម្មខាងពុទ្ធសាសនាផ្សេងសមត្ថកម្មខាងវិទ្យាសាស្ត្រផ្សេងហើយយើងឲ្យយកសមត្ថកម្មនឹងឲ្យចូលស៊ីគ្នាគឺអត់អាចស៊ីបានទេព្រោះសមត្ថកម្មផ្សេងគ្នាផ្សេងគ្នាសមត្ថកម្មរបស់ព្រះសម្មាសម្ពុទ្ធយើងឃើញព្រះអាទិត្យវិលជុំវិញភ្នំព្រះសុមាផែនដីដែលយើងថាទ្វីបនឹងគ្មានវិលទេពីព្រោះវាចេញអំពីជើងភ្នំហើយនឹងជើងភ្នំព្រះសុមាអាជើងភ្នំ3ដុំនឹងចេញមកណជើងចេញមកអញ្ចឹងអញ្ចឹងមានវិលមិនកើតអញ្ចឹងព្រះអាទិត្យវិលជុំវិញភ្នំព្រះសុមាហ្នឹងខ្ញុំបានបញ្យល់ហើយអ្វីថាមួយឆ្នាំអ្វីដែលមួយខែហ្នឹងខ្ញុំបានបញ្យល់ហើយពីព្រោះអីពីព្រោះព្រះអាទិត្យនិងព្រះច័ន្ទនេះដែលថាធ្វើដំណើរនេះព្រះអាទិត្យទៀបជាងព្រះច័ន្ទនឹងឯងតែមួយយោចទេមួយយោចទេទៀបជាងគ្នាណាទៀបជាងគ្នាមួយយោចទេហើយបើនិយាយអំពីដែលរង្វង់នៃព្រះអាទិត្យរង្វង់នៃព្រះច័ន្ទបរង្គគេហៅសៀកកុងវេរងសេអាសៀកកុងវេរងរបស់វាណាគឺថាព្រះអាទិត្យ150យោជន៍ដល់តែព្រះច័ន្ទ149យោជន៍49នេះកណ្ដាលស្រីគ្នាបន្តិចតែប៉ុណ្្នឹងឯងហើយក្នុងការធ្វើដំណើររបស់ព្រះអាទិត្យនិងព្រះច័ន្ទហ្នឹងគឺថាយើងយកចំងាយរបស់ភ្នំព្រះសម័យនឹងចក្រវាលណាចំងាយប្រវែងនឹងមកយើងបែងចែកជា4ចំណែកយើងបែងចែកជា4ចំណែកអានេះខ្ញុំពន្យល់បងអើយណា4ចំណែកយើងអត់យកអាចំណែកដែលជាប់នឹងចក្រវាលមួយយើងអត់យកចំណែកដែលជាប់ជាមួយនឹងភ្នំព្រះសម័យមួយយើងយកអាចំណែក2នៅកដាលទេហើយអាចំណែក2ចំណែកហ្នឹងយើងចែកជា3ចំណែកចែកជា3ចំណែកអា2ចំណែកដែលយើងមុនហ្នឹងយើងយកមកចែកជា3ចំណែកហើយនៅក្នុង3ចំណែកហ្នឹងនៅក្នុងមួយចំណែកមួយចំណែកយើងចែកជាចំណែកតូចតូច60ចំណែកហើយក្នុងមួយចំណែកតូចតូចដែលយើងចែក60ហ្នឹងឯងស្មើនឹងមួយថ្ងៃស្មើនឹងមួយថ្ងៃចាំមើលណាវាមាន2ចំណែកធំដែលយើងចែកមុនដំបូងហ្នឹងណាបានយើងយកអា2ចំណែកធំហ្នឹងយកមកចែកជា3ចំណែកហើយនៅក្នុងចំណែកមួយយើងចែកជា60ចំណែកហើយក្នុងចំណែកដែលចែក60ហ្នឹងមួយមួយហ្នឹងស្មើនឹងមួយថ្ងៃស្មើនឹងមួយថ្ងៃហ្នឹងចឹងអញ្ចឹងនៅក្នុងមួយចំណែកមានប្រមាណថ្ងៃវាមាន60ថ្ងៃ60ថ្ងៃប្រហែលខែ
2ខែអញ្ចឹងដល់3ចំណែកមានប្រមាណ6ខែ6ខែព្រះអាទិត្យព្រះអាទិត្យធ្វើដំណើរគោចរចេញហើយនឹង6ខែចូលមកវិញអញ្ចឹងបានគ្រប់1ឆ្នាំគ្រប់1ឆ្នាំហើយដែលហេតុអីបានជាវាមានក្តៅតិចពីព្រោះព្រះអាទិត្យហើយនឹងព្រះច័ន្ទនេះកាលណាចេញពីភ្នំព្រះសម័យមកលោកយាងបដាវិលបដាគាត់តែវាខិតឡើងតិចដងតិចតតិចដងតិចវាមានការឡើងទៅវាអមតាខ្សែធម្មតាខ្សែត្រង់អញ្ចឹងទៅគាត់តែដល់តែព្រះអាទិត្យនិងព្រះច័ន្ទចេញអំពីភ្នំព្រះសម័យមកកាន់ភ្នំចក្រវាលវាឡើងផុតពីអាខ្សែធម្មតាហ្នឹងអាខ្សែស្របហ្នឹងវាឡើងខ្ពស់ឡើងខ្ពស់ឡើងខ្ពស់ឡើងរហូតដល់មកដល់ខាងចុងទៅបានព្រះអាទិត្យនិងព្រះច័ន្ទឡើងខ្ពស់មែនតើណាអញ្ចឹងបានជាអាប្រឡោះខែហ្នឹងគឺជាប្រឡោះខែរងងាដោយសារព្រះអាទិត្យហ្នឹងព្រះអង្គលោកយាងទៅខ្ពស់ជាគឺគាត់បានជាធ្វើឲ្យមនុស្សយើងនៅនេះមានភាពរងងាយល់ទេអញ្ចឹងបាទគាត់ទៅតាមចក្រវាលហើយដល់តែពេលត្រឡប់មកវិញអាគោចោចូលគោចោចូលចាប់ចោះចោះមកអចោះមកចោះរហូតមកដល់ក្រោមអាខ្សែបន្ទាត់ស្មៅហ្នឹងអញ្ចឹងបានជានៅខែចែកនៅខែជិះអីហ្នឹងក្តៅដោយសារព្រះតិទ្ធទៀបអញ្ចឹងនឹងគឺនឹងសមត្ថកម្មខាងពុទ្ធសាសនាអញ្ចឹងហ្នឹងកូនចាស់ព្រះអង្គទ្រង់សម្ដែងបែងចែកពីរដូវអំពីខែឆ្នាំអីហ្នឹងទៅតាមគោចររបស់ព្រះសម្មាអត់ទៅតាមគោចររបស់ព្រះអាទិត្យឯចំពោះខាងវិទ្យាសាស្ត្រយើងនិយាយថាផែនដីនេះវិលជុំវិញព្រះអាទិត្យហ្នឹងនៅកណ្ដាលអញ្ចឹងមកអត់មានកែប្រែទៅណាទេហើយផែនដីនឹងព្រះច័ន្ទហ្នឹងគឺថាវិលជុំវិញព្រះអាទិត្យសូម្បីតែផែនដីដតីទៀតក៏វិលជុំវិញព្រះអាទិត្យដែរតែតោះនេះអញ្ចឹងណាអញ្ចឹងយើងឃើញផែនដីយើងវិលខ្លួនឯងផងវិលជុំវិញព្រះអាទិត្យផងឯចំពោះព្រះច័ន្ទវិញគឺថាវិលជុំវិញផែនដីផងវិលជុំវិញព្រះអាទិត្យផងក៏តែមិនវិលខ្លួនឯងទេគាត់ថាវិលជុំវិញផែនដីហើយវិលជុំវិញព្រះអាទិត្យនឹងចា៎នឹងសមត្ថកម្មវិទ្យាសាស្ត្រនឹងពុទ្ធសាសនាគុណចាស់ត្រូវរំលែកឲ្យដាច់គ្នាកាលណាមិនរំលែកឲ្យដាច់គ្នាទេវានៅតតាំងគ្នាអ្នកមួយនិយាយអញ្ចឹងអ្នកនេះនិយាយ4នោះនិយាយ8អញ្ចឹងទៅវាអត់ចូលគ្នាទេហ្នឹងដូចជាយ៉ាម៉ែតរបស់ផែនដីអីប្រគល់ម្ចាស់ហើយខ្ញុំកណាសំដែងអំពីនរកទៅហើយអ្នកអំពីគេថាងាប់ហើយនរកធ្លាយផែនដីព្រោះគេវិជាសាស្ត្រគេដឹងអាគេដឹងអាយ៉ាម៉ែតរបស់ផែនដីវាមានប្រមាណមីលីយ៉ុងនោះហើយដល់តែយើងនិយាយយោចមកគិតយោចមកយោចប្រមាណគីឡូអញ្ចឹងទៅវាផុតផែនដីបាត់តែអញ្ចឹងទៅវាអត់ត្រូវគ្នាអញ្ចឹងបើសិនជាយើងនិយាយអំពីពុទ្ធសាសនាយើងនិយាយសមត្ថកម្មទៅតាមព្រះពុទ្ធសាសនា
បើយើងនិយាយខាងវិទ្យាសាស្ត្រយើងយកសមត្ថកម្មវិទ្យាសាស្ត្រមកនេះយីអានឹងនឹងអញ្ចឹងណាកូនចាស់កូនចាស់ចាប់បានដែរកូនចាស់គិតកណ្ដាណឹងអញ្ចឹងអស់ហើយកូនចាស់ណាកណ្ដានិមន្តនិមន្តបានកូនចាស់ណាអនិមន្តកូនចាស់និមន្តរតនីនិមន្តកូនចាស់ណាជាបឋមសូមនមស្ការថ្វាយបង្គំព្រោះគុណនៃព្រះរតនត្រ័យទាំងបីដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសពសពកាលទាំងពួងសូមនមស្ការចំពោះកណាគុណចាស់ព្រះសង្ឃគ្រប់ព្រះអង្គដែលជាព្រះធិរៈមានព្រះវត្តមានគង់នៅក្នុងសាលារៀនតបឋានក្តីនៅឧបចារៈនៃសាលាក្តីចម្រើនពរចំពោះលោកគ្រូធម្មបណ្ឌិតព្រមទាំងញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបថាបានឱកាសដើម្បីសាកសួរបញ្ហាខ្លះស្ដាប់ខាងដើមដែលលោកគ្រូម្ដែងពីរឿងកាប់ដែលវិនិច្ឆ័យដោយភ្លើងហ្នឹងអាត្មាធ្លាប់សិក្សាមកក្រែងលោវាជាការយល់ខុសអីយ៉ាងណាព្រោះលោកគ្រូបកស្រាយវិញថាបើសិនបើវិនិច្ឆ័យដោយភ្លើងគឺថារាប់ណាចាប់អំពីខាងក្រោមអបសរាចុះមកក្រោមប៉ុណ្ណាអញ្ចឹងបើន័យថាបើសិនជាកាប់នឹងវិនិច្ឆ័យដោយភ្លើងអានឹងត្រូវឆេះអស់5ភូមិរបស់ព្រំអញ្ចឹងបើអានឹងឯងចង់ឲ្យលោកគ្រូជួយបញ្ជាក់ត្រង់នឹងបន្តិចព្រោះធ្លាប់សិក្សាមកឬមួយក៏អាត្មាកាន់យកសេចក្តីនឹងខុសអីយ៉ាងណាព្រោះថាបើសិនបើកាប់នឹងវិនិច្ឆ័យដោយភ្លើងគឺថាវិនិច្ឆ័យអស់3ភូមិមានព្រហ្មបរិសច្ចាព្រហ្មបរោហិតាមហាព្រហ្មីដល់ពេលវិនិច្ឆ័យទៅដោយទឹកអស់6ភូមិដល់វិនិច្ឆ័យដោយខ្យល់បានអស់9ភូមិបើអញ្ចឹងវាដូចរៀងឃ្លៀងឃ្លាតនេះយ៉ាងណាខ្ញុំគ្រូជួយបញ្យល់បងគណាខ្ញុំគណាដែលការស្រាវជ្រាវមុនដំបូងណាគឺសភៅកពីខ្លះក៏បញ្ជាក់អញ្ចឹងគុណចាណាដោយជាគុណចាស់បានរតនីមកអញ្ចឹងក៏ប៉ុន្តែដល់តែមានកម្ពីខ្លះក៏បានបញ្ជាក់ថាខាងក្រោមអភសរាអភសរាព្រមនឹងមានកម្ពីខ្លះថាកណាភ្លើងឆេះគឺអស់ពួកមហាព្រមហ្នឹងគឺត្រូវអស់អញ្ចឹងតែម្ដងអស់ក៏ប៉ុន្តែមានកម្ពីខ្លះលោកបញ្ជាក់ថាគឺថាភ្លើងហ្នឹងគឺឆេះចាប់ពីក្រោមអភសរាព្រមហ្នឹងតើអានឹងជាចំណុចមួយដែលខ្ញុំគណៈកានយកហើយនឹងចំណុចមួយទៀតដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងព្រហ្មជាលសោតព្រះអង្គសម្ដែងអំពីរឿងទិដ្ឋិអំពីទិដ្ឋិហ្នឹងគឺព្រះអង្គទ្រង់សម្ដែងព្រហ្មដែលបានចុតតិដែលព្រហ្មដែលបានចុតតិមកហ្នឹងគឺចុតតិដំបូងហ្នឹងគឺថាមកកើតនៅកន្លែងព្រហ្មហ្នឹងគឺចុតតិមកពីអភសរានឹងអញ្ចឹងហ្នឹងកូនចាស់ដល់អញ្ចឹងទៅក៏ខ្ញុំកណាហ្នឹងកំណត់យោទៅតាមកម្ពីដែលថាភ្លើងត្រូវឆេះចាប់ពីខាងក្រោមអភសរាមកដោយសារវាត្រូវជាមួយនឹងអវាទរបស់ព្រះអង្គថាអ្នកអង្កលដែលព្រំហ្នឹងពីព្រោះទិដ្ឋិហ្នឹងព្រំហ្នឹងគឺជាមានទិដ្ឋិមួយថាលោកទៀងលោកទៀងហើយហើយបញ្ជាក់ថាខ្លួនឯងហ្នឹងគឺជាអ្នកស្ថាបនាលោកឲ្យកើត
ឲ្យកើតឡើងទៀតហើយព្រំដតេដតេទៀតសិតតែមានអាយុខ្លីជាងព្រំដែលកើតលំបងនឹងឯងអញ្ចឹងទៅតាំងខ្លួនឯងនឹងជាអធិបតីព្រំជាបីដាព្រំអញ្ចឹងទៅហើយព្រំដតេនេះដែលមានអាយុខ្លីនឹងក៏កំណត់ថាមហាព្រំនឹងអត់ចុតតេតែខ្លួនឯងនឹងឯងដែលមានសយុះទៀបដែរក៏ប៉ុន្តែតាមពិតព្រំចុតតេដែរចុតតេដូច្នេះរឿងនេះព្រះអង្គព្រះសម្ដែងថាសយុទ្ធអំពីអភាសរាមកអញ្ចឹងក៏កាន់យកសេចក្តីហ្នឹងទៅអញ្ចឹងទៅបដហ្នឹងគឺគុណចាន់ណាគណាបើឲ្យចង់បញ្ជាក់តិចទៀតបើសិនជាបើតាមដែលលោកគ្រូកាន់យកសេចក្តីខាងក្រោយទេថាបើកាប់វិនិច្ឆ័យដោយភ្លើងហ្នឹងថារាប់ចាប់តាំងពីខាងក្រោមអភាសរាហើយចុះបើវិនិច្ឆ័យដោយទឹកវិញយកដល់ត្រឹមណាដែរបើវិនិច្ឆ័យដោយទឹកសុភកណ្ណហាគឺថាវេហបាឡាខាងក្រោមវេហបាឡាគណៈគណៈមកពីគម្ពីរវាច្រើនគឺអញ្ចឹងណាគម្ពីរវាច្រើនជាងទៅអញ្ចឹងទៅយើងកាន់យកទៅតាមប្រសូតខ្លះដែលព្រះអង្គសម្ដែងឲ្យត្រូវអញ្ចឹងទៅក៏កាន់យកអញ្ចឹងទៅបដ ாய் ទៅគឺអញ្ចឹងណាណាពោហ្នឹងហើយអរគុណគ្រូច្រើនចាំសិក្សាអីយ៉ាងណាទៀតហ្នឹងហើយវាមានសេចក្តីឃ្លៀងឃ្លាតគ្នាហើយចង់សាកសួរអំពីរឿងបដិបទា3យ៉ាងដែលទី1គឺអនុលោមបដិបទាណាបដិបទាដែលស្របឬក៏ថាបណ្ដោយតាមហើយទី2គឺអនិវត្តបដិបទាបដិបទាដែលមិនវិលត្រឡប់ហើយទី3បច្ចយាការៈបដិបទាណាគឺបដិបទាដែលមិនជាបដិបកចំពោះអរិយមគ្គណែចង់ឲ្យលោកគ្រូបញ្យលតើបដិបទាទាំង3យ៉ាងហ្នឹងវាមានលក្ខណៈខុសគ្នាយ៉ាងម៉េចរវាងអនុលោមបដិបទាអនិវត្តបដិបទានិងបច្ចយាការបដិបទាព្រោះសូមគ្រូជួយបញ្យលផងបាទសូមនិមន្តគង់ចាប់បញ្យលពាក្យនីមួយនីមួយឲ្យខ្ញុំកណាស្ដាប់បានសិនណាគង់ចាប់ព្រោះពាក្យហ្នឹងអត់ដែលប្រើអត់ដែលប្រើអញ្ចឹងគឺមិនសូវជាយល់ក្នុងពាក្យណាព្រោះចំពោះអនុលោមបដិបទានេះគឺថាជាបដិបទាដែលស្របតាមឬក៏ថាបណ្ដោយតាមអញ្ចឹងបងព្រោះហើយដល់ទៅអនិវត្តតនេះគេថាមិនវិលត្រឡប់ព្រោះបដិបទាដែលមិនវិលត្រឡប់ឲ្យដល់ទៅបច្ចយាការបដិបទាគឺថាជាបដិបទាដែលមិនបដិបកចំពោះអរិយមគ្គបងព្រោះអញ្ចឹងបើដូចចង់ដូចតែគ្នាអញ្ចឹងទៅចង់ឲ្យបញ្យល់តើវាខុសគ្នាយ៉ាងម៉េចដែរគណាគណាអញ្ចឹងបដិបទាទាំងអស់នឹងអនុលោមបដិបទាក្តីនិវត្តបដិបទាក្តីគឺបច្ចយាការបដិបទាក្តីគឺថាគឺជាបដិបទាមួយដែលមានទាំងលោកយៈមានទាំងលោកតរៈដែលទាទាំង3ហ្នឹងគូនចាណាមានទាំងលោកយៈមានទាំងលោកតរៈហើយបើបដិបទាដែលជាលោកយៈយើងមើលបដិបទាហ្នឹងគឺចាប់តាំងអំពីនាមរូបបរិឆេទញ្ញាណបច្ចយៈបរិកហញ្ញាណសមសនៈញ្ញាណអទីនអឧទយបញ្ញាញ្ញាណវិជាតមានបដិបទាហ្នឹងគាត់តែលោកចែកយ៉ាងម៉េចយើងចែកថាអនុលោមបដិបទាអនុលោមបដិបទាហ្នឹងគឺបានន័យថា
គឺជាបដិបទាដែលអនុលោមទៅតាមសច្ចៈនៃសភាវៈជួនកាលលោកប្រើពាក្យសច្ចានុលោមសច្ចានុលោមគឺថាអនុលោមទៅក្នុងសច្ចធម៌ដែលជាសភាវៈតាមពិតពេលដែលតាមផ្លូវភ្នែកដែលយើងឃើញសេចក្តីពិតសភាវៈកើតឬក៏ជាសត្វជាបុគ្គលកើតសភាវៈកើតហើយសភាវៈកើតហ្នឹងជាសភាវៈមួយដែលជាធាតដឹងមួយជាធាតមិនដឹងដែលជារូបធម៌និងនាមធម៌តើដែលបញ្ញានឹងតើអនុលោមទៅតាមសច្ចធម៌នឹងហើយឬនៅតើវាទៅតាមសច្ចធម៌នឹងបានវារាប់បញ្ចូលទៅគ្រាជាបដិបទាហើយពាក្យថាបដិបទានេះទៀតពាក្យថាបដិបទាឲ្យតែយើងប្រើតើជាពាក្យបដិបទានៅក្នុងអវាទរបស់ព្រះសម្មាសម្ពុទ្ធគឺជាការប្រព្រឹត្តទៅក្នុងដំណើរដើម្បីទៅកាន់ព្រះនិព្វានអានឹងគឺយើងនិយាយពាក្យបដិបទានឹងអនុឡោមទៅតាមនឹងតើខណៈដែលសតិនិងបញ្ញាកើតឡើងកំណត់ដឹងនៅរូបធម៌និងនាមធម៌តើការដឹងការកំណត់នឹងត្រឹមត្រូវទៅតាមសភាវៈដែរឬទេណែអាត្រឹមត្រូវដែរដែលយើងថាអនុឡោមទៅទៅណែហើយដល់តែយើងដឹងអំពីសភាវៈរូបធម៌និងនាមធម៌ហើយរូបធម៌និងនាមធម៌នោះយើងឃើញសុទ្ធតែជាសភាវៈដែលកើតឡើងអំពីបច្ច័យតើគឺនៅពេលដែលសតិនិងបញ្ញាកើតឡើងកំណត់នៅបច្ច័យរបស់សភាវៈដែលមានការកើតនីមួយនីមួយទាំងរូបធម៌និងនាមធម៌ហ្នឹងតើត្រឹមត្រូវទៅតាមបច្ច័យនៃរូបធម៌និងនាមធម៌ដែរឬទេអាហ្នឹងដែលគណៈឃើញកើតឡើងអំពីបច្ច័យអាហ្នឹងត្រឹមត្រូវអញ្ចឹងវាអនុលោមទៅតាមសភាវៈដែលកើតឡើងអំពីបច្ច័យអឺរបស់ហ្នឹងកើតឡើងអំពីបច្ច័យហើយបើអញ្ចឹងរបស់នឹងទៀងឬក៏មិនទៀងរបស់នឹងជាទុក្ខដែរទេរបស់នឹងជាអនត្តាដែរទេអញ្ចឹងការដែលបញ្ញាដឹងយ៉ាងហ្នឹងគឺដឹងអនុលោមទៅតាមសេចក្តីពិតរបស់សភាវៈដែលមានសភាពមិនទៀងជាទុក្ខជាអនត្តាស្ដាប់បានទេអញ្ចឹងនឹងគឺនឹងអនុលោមទាំងរហូតដល់ឃើញការកើតនិងការរលត់ទៅណ៎ឃើញការកើតនិងការរលត់ទៅហើយឃើញការកើតនិងការរលត់ទៅដូចជាមានការនឿយណាយមានការឃើញនៅទោសរបស់រូបធម៌និងនាមធម៌ឃើញនៅទោសរបស់ពួកសង្ខារធម៌ទាំងឡាយហ្នឹងគឺសិតតែប្រព្រឹត្តទៅដើម្បីអនុលោមទៅតាមសេចក្តីពិតរបស់រូបធម៌និងនាមធម៌អានឹងគឺអនុឡោមបដិបទានឹងគឺប្រព្រឹត្តទៅតាមលំដាប់អញ្ចឹងលំដាប់នៃវិបស្សនាអញ្ចឹងឯចំពោះនិវត្តៈគុនចាណានិវត្តៈបដិបទាគឺបដិបទាដែលមិនត្រឡប់មកវិញបដិបទាដែលមិនត្រឡប់មកវិញយើងលើកឧទាហរណ៍ដូចជាលោសកៈនេះលោកបានអនិច្ចានុបស្សនាធ្លាប់លើពនាមលោកអីមែនណាដែលលោកបានរហូតដល់អនិច្ចានុបស្សនាហើយអនិច្ចានុបស្សនារបស់លោកណា
នៅពេលដែលមានព្រះរហន្តមកមកសុំស្នាក់នៅនឹងអាវាសរបស់លោកមកយប់នោះសេចក្តីអ៊ីសាចំណែនរបស់លោកកើតឡើងឃើញទេរហូតដល់ឃើញសភាវៈមិនទៀងអញ្ចឹងអាអ៊ីសានេះវាកើតឡើងដល់តែអ៊ីសានឹងកើតឡើងអាចញ៉ាំងឲ្យលោសកៈនោះរហូតដល់បំផ្លាញនៅផត់របស់ព្រះអរហន្តទៀតមិនធម្មតាទេណាអញ្ចឹងវិបស្សនារបស់លោកត្រូវវិនិច្ឆ័យដែរអានឹងដែលវិនិច្ឆ័យអញ្ចឹងគឺថាអានឹងគឺត្រឡប់ក្រោយមកវិញណាយល់ទេចា៎វិបស្សនារបស់លោកត្រឡប់ក្រោយគឺថាមិនអាចពោលថាមិនត្រឡប់បានទេព្រោះវាអាចវិនិច្ឆ័យបានមកពីអីអញ្ចឹងចង់បញ្ជាក់ថាវិបស្សនាដែលជាលោកិយៈគឺជាវិបស្សនាអាចត្រឡប់មកបានក៏តែវាមានអ្នកខ្លះកណាវិបស្សនាកើតឡើងជាលោកិយៈគឺតែចេះតែចម្រើនទៅចម្រើនតែដល់តនេះអញ្ចឹងអានេះដែលចម្រើនទៅរហូតដល់ថ្នាក់លោកកតរៈនឹងឯងដែលថាជាបដិបទាដែលមិនត្រត្រឡប់មកវិញហ្នឹងហើយចំពោះដែលចំពោះបដិបទាដែលថាសច្ចាគុំចាបច្ចយាបច្ចយាបដិបទាជាបដិបទាដែលត្រូវស្របជាមួយនឹងអរិយមគ្គហ្នឹងគឺនិយាយអំពីបដិបទាឋានៈលោកកតរៈឡើងតើកតរៈឡើងតើអញ្ចឹងបានជាយើងត្រូវឃើញអំពីធររបស់ព្រះអង្គកលែងខ្លះព្រះអង្គសម្ដែងជានិបបរិយាយកលែងខ្លះក៏ព្រះអង្គទ្រង់សម្ដែងដោយបរិយាយតែនិបបរិយាយហ្នឹងគឺនិបបរិយាយហ្នឹងគឺសម្ដែងយល់លោកកតរៈនឹងតែម្ដងនឹងតាមខ្ញុំកណាយល់មិនបានឃើញព្រះថកថាអីទេណាគុនចាស់ប្រកេនគុនចាស់បានប៉ុណ្ណឹងហើយមិនគ្រប់គ្រាន់អីក៏មានគុនចាស់បន្ថែមមកទៀតមកគុនចាស់និមន្តរតនេនិមន្តគុនចាស់ព្រោះអរគុណព្រោះការបកស្រាយក្តីនៃពធរបស់លោកគ្រូចាប់បានត្រង់អនុឡោមបដិបទានេះគឺថាជាតួវិបស្សនាមួយដែលសម្រេចឡើងចាប់តាំងអំពីនាមរូបបរិឆេទញ្ញាណជាដើមឡើងទៅជាឈ្មោះនៃវិបស្សនាទៅតាមលំដាប់លំដោយហើយក៏ជាឈ្មោះនៃអនុឡោមញ្ញាណដែលបានអនុឡោមដែលបានស្របតាមលំដាប់នៃវិបស្សនាខាងដើមនឹងឯងអញ្ចឹងប៉ុណ្ណាហើយចំពោះអនិវត្តបដិបទាគឺជាឈ្មោះនៃបដិបទាដែលមិនវិលត្រឡប់ឬក៏ថាមិននាំឲ្យឧបបត្តិភពនឹងឯងត្រូវសម្រេចអញ្ចឹងតកតងជាមួយនឹងលោកុត្តរចិត្តដែលមិនវិលត្រឡប់ឬក៏ថាមិនឲ្យផលសម្រេចទៅនៅក្នុងឧបបត្តិភពអានេះរឿងអញ្ចឹងគ្រូណាព្រោះមិនវិលត្រឡប់ឯចំណែកបច្ចយាការបដិបទាដែលជាឈ្មោះនៃការបដិបត្តិមិនបដិបកចំពោះអរិយមគ្គគឺថាជាឈ្មោះនៃលោកុត្តរៈនឹងឯងដែលមិនបដិបកចំពោះអរិយមគ្គនឹងដំណើរតាមលំអានដែលត្រូវបានសម្រេចនៅលោកុត្តរៈនឹងឯងដែលមិនបដិបកនោះព្រោះហើយចង់សាកសួរតកតងដែលលោកគ្រូលើកឡើងពីអនិច្ចានុបស្សនាជាដើមមិញហ្នឹងនៅក្នុងមហាវិបស្សនា18ហ្នឹងលោកសំដែងអនិច្ច
ចានុបស្សនំភាវេនតោនិច្ចសញ្ញំអត់ទុបច្ចហតិនិច្ចសញ្ញំនៅបុគ្គលចម្រើននៅអនិច្ចានុបស្សនារមែងលះបងនៅនិច្ចសញ្ញាគឺសេចក្តីសង្កល់ថាទៀងទី2គឺទុក្ខានុបស្សនំភាវេនតោបច្ចហតិសុខសញ្ញំបុគ្គលដែលលះបងចម្រើននៅទុក្ខានុបស្សនារមែងលះបងនៅសុខសញ្ញាហើយទី3គឺអនត្តានុបស្សនំភាវេនតោបច្ចហតិអត្តសញ្ញំគឺថាបុគ្គលដែលចម្រើននៅអនត្តានុបស្សនារមែងលះបងនៅអត្តសញ្ញាតើរវាងនៃអនុបស្សនាទាំង3ហើយនឹងសមស្សនញ្ញាណដែលជាទូវិបស្សនាលំដាប់ទី3ហ្នឹងតើមានលក្ខណៈខុសគ្នាយ៉ាងណាឬមួយក៏ថាចំពោះសមស្សនញ្ញាណនេះគឺថាកាន់យកធัวទាំងអស់ដែលប្រព្រឹត្តទៅនៅក្នុងភូមិ3ហ្នឹងគឺថាស្មើគ្នាដោយសាមញ្ញលក្ខណៈឯចំណែកអនុបស្សនាហ្នឹងកាន់យកតែចំណែកមួយមួយឬមួយយ៉ាងម៉េចបងសូមបកស្រាយតិចបងព្រះអរគុណកូនចាគឺចាស់យើងត្រូវគិតអំពីតរណវិបស្សនានិងពលវវិបស្សនាចំពោះអនិច្ចានុបស្សនាឬក៏ទុក្ខានុបស្សនាអនត្តារបស្សនាវិបស្សនានឹងជាវិបស្សនាខ្សោយឬក៏ជាវិបស្សនាមានកម្លាំងអនិច្ចានុបស្សនាទុក្ខានុបស្សនាអនត្តានុបស្សនាតើអនុបស្សនានឹងគឺជាវិបស្សនាកម្លាំងខ្សោយឬក៏កម្លាំងខ្លាំងអានឹងនិយាយទៅដឹងអានឹងត្រូវទៅដឹងអានឹងតែម្ដងដូច្នោះយើងត្រូវឲ្យដឹងថាចំពោះអនិច្ចានុបស្សនាជាដើមនឹងគឺជាវិបស្សនាដ៏មានកំក៏មានកម្លាំងមិនអាចជាវិបស្សនាខ្សោយបានទេចំពោះសមស្សនញ្ញាណនេះខ្ញុំបានបញ្ជាក់ហើយយើងបានគាត់ហើយតើដែលខ្ញុំបានរៀនអំពីចូលលក្ខណៈសោតហ្នឹងបញ្ជាក់វិបស្សនាខ្សោយវិបស្សនាមានកម្លាំងនៅក្នុងហ្នឹងតើណាចំពោះសមស្សនាញាណជាញាណនៃវិបស្សនាដែលក្នុងតរណវិបស្សនាជាវិបស្សនាមានកម្លាំងខ្សោយជាកម្លាំងខ្សោយអញ្ចឹងក៏ប៉ុន្តែមុននឹងបាននៅវិបស្សនាមានកម្លាំងពលិវៈវិបស្សនាវិបស្សនាតើខ្លាំងតែម្ដងឬក៏ត្រូវខ្សោយសិនខ្សោយឡើងអូត្រូវបានសម្រេចដោយវិបស្សនាមានកម្លាំងខ្សោយក៏ខ្សោយតើអញ្ចឹងនៅក្នុងសមស្សនាញាណនេះមិនដូចការឃើញមិនទៀងឃើញជាតុកឃើញជាអនត្តានេះមិនដូចជាអនុចានុបស្សនាបានទេនេះពីព្រោះអីពីព្រោះនៅក្នុងសមស្សនាញាណជាវិបស្សនាញាណមួយដែលបានកម្លាំងអំពីបច្ចយៈបរិក្ខញាណដែលឃើញសភាវៈរូបធម៌និងនាមធម៌ដែលកើតឡើងអំពីបច្ច័យកាលណាឃើញកើតអំពីបច្ច័យអញ្ចឹងអាចដឹងថាអូអញ្ចឹងមានទេសភាពទាំងអស់ហ្នឹងមែនទៀងរបស់ណាដែលកើតឡើងអំពីបច្ច័យរបស់ហ្នឹងក៏ត្រូវប្រែប្រួលទៅវិញព្រោះការប្រែប្រួលនៅបច្ច័យអ្នកដែលចម្រើននៅវិបស្សនាគឺត្រូវដឹងដោយខ្លួនឯងអញ្ចឹងតែម្ដងហ្នឹងហើយ
នៅពេលដែលវាកើតឡើងដូចជាចក្ខុវិញ្ញាណដែលកើតឡើងអញ្ចឹងអាស្រ័យដោយរូបារម្មណ៍ចុះដោយរូបារម្មណ៍នៅវាអស់ទៅចក្ខុវិញ្ញាណអាចតាំងខ្លួនឯងនៅបានដែរអត់បានទេមិនអញ្ចឹងអញ្ចឹងអ្នកដែលចម្រើននៅវិបស្សនាដឹងថារបស់ដែលកើតឡើងអំពីបច្ច័យរបស់នឹងគឺជារបស់ប្រែប្រួលព្រោះការប្រែប្រួលនៅបច្ច័យអញ្ចឹងបានជាកំណត់ថាមិនទៀងជាតោកជាអនត្តាក៏ប៉ុន្តែដោយកម្លាំងខ្សោយយទីបំផុតកម្លាំងខ្សោយនេះខ្សោយយ៉ាងម៉េចគឺប្រមូលនៅកលបៈទាំងអស់ទាំងកលបៈទាំងកលបៈហ្នឹងកំណត់ថាមិនទៀងជាតោកជាអនត្តាបើឥឡូវហ្នឹងកលបៈឥឡូវហ្នឹងវាមិនទៀងជាតោកជាអនត្តាអញ្ចឹងអំពីអតីតៈមិនទៀងជាតោកជាអនត្តាដែរអតីតៈកើតឡើងផ្សេងអំពីបច្ច័យដែរវានៅតែកើតឡើងអំពីបច្ច័យដ៏ដែរមិនអញ្ចឹងទៅអនាគតទៀតទៅអនាគតទៀតតើវានៅតែកើតឡើងអំពីបច្ច័យដែរនៅតែកើតឡើងអំពីបច្ច័យអញ្ចឹងសមាសនានេះនឹងសរុបស្កសោបនៅសភាពមិនទៀងជាទុកជាអនត្តាទាំងក្នុងបច្ចុប្បន្នផងទាំងក្នុងអតីតផងទាំងក្នុងអនាគតផងយល់ទេអញ្ចឹងក៏ប៉ុន្តែការដឹងប្រពន្ធហ្នឹងការដឹងប្រពន្ធហ្នឹងមិនតន់ស្គាល់អ្វីដែលជាមគ្គអ្វីដែលមិនមែនជាមគ្គទេអត់តន់ដឹងទេគ្រាន់តែដឹងថាមិនទៀងជាទុកជាអនត្តាក៏ប៉ុន្តែឲ្យដឹងអន្តនេះជាផ្លូវនេះដែលមិនមែនជាផ្លូវគឺមិនអាចតន់ដឹងបានអញ្ចឹងវាមានកម្លាំងខ្សោយមកពីមានកម្លាំងខ្សោយអេចំពោះអនិច្ចានុបស្សនាជាដើមនេះជាពលិវៈវិបស្សនាគឺជាវិបស្សនាមួយដែលទទួលអំពីវិសុទ្ធិមគ្គាមគ្គញ្ញានៃវិសុទ្ធិដឹងអំពីថាផ្លូវនេះជាផ្លូវដើម្បីរួចផុតចាកទុកផ្លូវនេះមិនមែនជាផ្លូវរួចផុតចាកទុកគឺច្បាស់លាស់តែម្ដងបានអនិច្ចានុបស្សនាហ្នឹងកើតឡើងរឿយរឿយមានកំមានកម្លាំងពីព្រោះអីបានយើងត្រូវនិយាយថាក្នុងវិបស្សនាដ៏មានកម្លាំងមកអំពីអនិច្ចានុបស្សនាទុក្ខានុបស្សនានិងអនត្តានុបស្សនានេះទាំង3នឹងវិបស្សនានឹងកើតម្ដងវាមួយមួយទេគាត់តែកម្លាំងនឹងវារួមគ្នាដឹងទាំង3នឹងឯងដែលញ៉ាំងឲ្យនិព្វតិនុបស្សនាកើតឡើងអត់តានេះយ៉ាងទៅបែកគេគុណចាស់ប៉ុណ្ណឹងគុណចាស់ឲ្យស្ដាប់បានគុណចាស់ណោះអរគុណព្រោះការបកស្រាយក្តីនៃវធូរអញ្ចឹងបានសេចក្តីថាចំពោះអនិច្ចានុបស្សនានេះគឺជាឈ្មោះនៃពលវៈវិបស្សនាហើយនឹងជាមគ្គាមគ្គញ្ញាណទេសនាវិសុទ្ធិចឹងដែរប៉ុណ្ណាបានកំឡុងអំពីមគ្គាមគ្គញ្ញាណទេសនាវិសុទ្ធិគឺដឹងអ្វីដែលជាផ្លូវអ្វីដែលមិនមែនជាផ្លូវពិតប្រាកដអស់ហើយបានជាមានការចម្រើនអញ្ចឹងអញ្ចឹងបើសិនជាបានបច្ច័យអំពីមគ្គាមគ្គញ្ញាណទេសនាវិសុទ្ធិបើពោលដោយលំដាប់នៃវិបស្សនាតើវាដូចថាបើចែកជាវិបស្សនាញាណ16អាហ្នឹងយើងចែកយ៉ាងម៉េចទៅគ្រូបើសិនជាថាបើវាមិនមែនជាមគ្គាមគ្គញ្ញាណទេសនាផងវាបានបច្ច័យអញ្ចឹងអត់ន័យថាវាចូលទៅដល់បហានៈបរិញ្ញាអីអញ្ចឹងឬមួយក៏យ៉ាងម៉េចគឺតើតែលោកអ្នកចម្រើនសមាសនាញាណហ្នឹងឲ្យបានរហូតទៅដល់ឧទ្យាបញ្ញាដ៏មានឧទ្យាបញ្ញាមាន2គុណចាណាឧទ្យាបញ្ញាខ្សោយនិងឧទ្យាបញ្ញាមានកម្លាំង
ដូច្នោះដែលសភាពទាំងអស់នឹងឯងដែលរុញច្រានឲ្យដឹងអំពីផ្លូវដែលមិនមែនជាផ្លូវដោយសារឃើញការកើតនិងការរលត់កណាឃើញការកើតនិងការរលត់ដូចដឹងអំពីរឿងព្រះនិព្វានតែម្ដងអញ្ចឹងអ្នកដែលបាននៅឧទយបញ្ញាណដឹងហើយគឺថាគឺអ្នកហ្នឹងគឺយល់ច្បាស់ទៅយល់ច្បាស់ថាការរលត់ទៅដែលផុតរលត់ទៅបានព្រោះការរលត់នៅបច្ច័យឯការកើតឡើងក៏កើតឡើងអាស្រ័យទៅដោយបច្ច័យដល់អញ្ចឹងដឹងអំពីផ្លូវដើម្បីរួចផុតចាកតកអញ្ចឹងបានដូចថាសេចក្តីទុកដែលរលត់ទៅបានតលតែរលត់នៅហេតុដែលនាំឲ្យកើតតកដោយកម្លាំងពលវៈនៅក្នុងឧទយបញ្ញានឹងអញ្ចឹងគាត់ថាដឹងផ្លូវអញ្ចឹងគាត់ថាព្រោះហើយតាមដែលសេចក្តីលោកគ្រូបកស្រាយហ្នឹងគាត់ថាចំពោះអនិច្ចានុបស្សនាបានកម្លាំងអំពីមគ្គញ្ញានមគ្គមគ្គញ្ញានទេសនាវិសុទ្ធិដែលនៅក្នុងឧទយបញ្ញាហ្នឹងចែកជាតរណវិបស្សនានិងពលវៈវិបស្សនាអញ្ចឹងបងណាអញ្ចឹងបើរាប់ចូលចាប់តាំងអំពីឧទយបញ្ញាដែលជាពលវៈវិបស្សនាឡើងទៅហ្នឹងគឺថាពោលប៉ុណ្្នឹងហើយអរគុណច្រើនក្នុងសេចក្តីហ្នឹងហើយចេះគ្រូចង់សាកសួរណាគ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 ណាណែសុំនៅកញ្ញាទីនៅព្រះធរៈទាំងឡាយគ្រប់ព្រះអង្គទាំងអស់ច្រើនពលគ្រូថាបណ្ឌិតមួយលើញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់បងហើយចង់ថាដើម្បីសាកសួរបញ្ហាពធូរនេះវិជ្ជានៅក្នុងសេចក្តីនឹងបន្តិចនៅក្នុងអនិច្ចានុបស្សនានឹងនៅក្នុងនៃដែលលោកគ្រូបានញ៉ាឆ្លើយមកមិញអនិច្ចានុបស្សនាទុក្ខានុបស្សនាហើយនិងអនត្តានុបស្សនាហ្នឹងនៅក្នុងតរណវិបស្សនាឬក៏នៅក្នុងពលវៈវិបស្សនាបងថ្មឲ្យស្ដាប់អត់តន់បងគណាគឺវិបស្សនាហ្នឹងគឺជាវិបស្សនាដែលចាត់ចូលទៅក្នុងពលវៈវិបស្សនាគូនចាបងហ្នឹងឯងចាស់ថ្មបើសិនជាអនិច្ចានុបស្សនាទុក្ខានុបស្សនាអនត្តានុបស្សនាជាពាក្យលវៈបើសិនជាគិតនៅក្នុងបរិញ្ញាទាំង3នៅក្នុងតេរណបរិញ្ញាគ្រូបហានបរិញ្ញានៅក្នុងបហានបរិញ្ញាគណៈដោយព្រះគុណម្ចាស់ពនាមកឯលោកព្រះអង្គលោករតនាមិញថាអនិច្ចានុបស្សនាគឺជាវិបស្សនាមួយដែលលះបង់នៅនិច្ចៈលះបង់នៅនិច្ចៈទុក្ខានុបស្សនាលះបង់នៅសុខៈអនត្តានុបស្សនាអនត្តានុបស្សនាលះបង់នៅអត្តៈអញ្ចឹងវិបស្សនាទាំង3ហ្នឹងចូលទៅក្នុងបហានបរិញ្ញាពោនៅក្នុងដូចជានៅក្នុងលោកចៃលំដាប់នៃវិបស្សនាដែលតាក់ទងជាមួយនឹងសភាពដែលជាសមស្សនញ្ញាណគ្រូណាសមស្សនញ្ញាណហ្នឹងវានៅក្នុងថ្នាក់នៃអតិរណបរិញ្ញាដូចជាបរិញ្ញាទាំងក្នុងបណ្ដាបរិញ្ញាទាំង3មានញាតបរិញ្ញាហើយនឹងតេរណបរិញ្ញាហើយនឹងបហានៈបរិញ្ញា
ដល់ពេលនៅក្នុងបហាណបរិញ្ញាលោករាប់ពីពាក្យលវៈទៅចូលទៅក្នុងដែលជាពាក្យលវៈវិបស្សនាហ្នឹងគឺនៅក្នុងនៃដែលបានចាំមកគឺរាប់ពីឧទយបិយញ្ញាដែលមានកម្លាំងនឹងនៅក្នុងលំដាប់នៃបហាណបរិញ្ញាបងណែដល់ពេលនៅក្នុងនៃមកថាបានស្ដាប់មកហ្នឹងថាអនិច្ចានុបស្សនាហ្នឹងនៅក្នុងពាក្យលវៈដែរអញ្ចឹងនៅក្នុងសេចក្តីនៃពធហ្នឹងវាអត់ទាន់យល់នៅក្នុងសេចក្តីហ្នឹងបងព្រោះនៅក្នុងបណ្ដាបរិញ្ញាទាំង3លោកសង្គ្រោះចូលនៅក្នុងតេរណបរិញ្ញាអញ្ចឹងលោកគ្រូគុណចាស់ត្រូវគិតយ៉ាការដែលឃើញសភាពមិនទៀងរបស់សមស្នាញាណការដែលឃើញសភាពជាទុក្ខជាអនត្តារបស់សមស្នាញាណគឺការដឹងរបស់សមស្នាញាណគឺទៅតាមកលបកលបៈគុណចាស់តាមកលបៈឲ្យទាញយកអតីតបច្ចុប្បន្នអនាគតកូនចាក៏ប៉ុន្តែអនិច្ចានុបស្សនាគឺមិនតាន់កើតទេពីព្រោះអីកូនចាត្រូវគិតថាអនុបស្សនា7កូនចាគឺឃើញទេអនិច្ចានុបស្សនាទុក្ខានុបស្សនាអនត្តានុបស្សនានិព្វតិចឹងកូនចាមកនិយាយអំពីរឿងនិព្វតិពីព្រោះវិបស្សនា3នឹងបើសិនជាអត់មានកម្លាំងរហូតដល់ព្រមបរិបោទេមិនអាចញ៉ាំងនៅនិព្វតាបានទេកូនចាហើយនិព្វតាកូនចាឃើញនិព្វតាវិបស្សនានៅក្នុងឋានៈណាលំដាប់ពលិវៈឬក៏លំដាប់តរណៈកូនចាអញ្ចឹងបានជាអនិច្ចានុបស្សនានឹងគឺយើងបញ្ចប់ជាមួយនឹងក្នុងវិបស្សនាដែលមានកម្លាំងមិនអាចមកនិយាយជាមួយវិបស្សនាដែលអត់មានកម្លាំងបានទេគឺណាអញ្ចឹងនៅក្នុងសេចក្តីចុះបើសិនជាអនិច្ចានុបស្សនាទុក្ខានុបស្សនាហើយនិងអនត្តានុបស្សនាហ្នឹងវានៅក្នុងសភាពបើថាបើសាសង្គ្រោះចូលមកនៅក្នុងពលវៈអញ្ចឹងសេចក្តីហ្នឹងពធូននឹងយ៉ាងម៉េចបើថានិព្វតាដែលលោកប្រត់ទៅដើម្បីលឿនណាស់លោកថាដឹងថាបានបច្ច័យពីអនិច្ចានុបស្សនាជាដើមនឹងមកអញ្ចឹងគឺត្រឹមត្រូវហើយនៅក្នុងសេចក្តីហ្នឹងលោកគ្រូចាំបើអញ្ចឹងបានន័យថាអនុបស្សនាទាំង7ហ្នឹងបានន័យថាសង្គ្រោះចូលនៅក្នុងពលវៈទាំងអស់នៅក្នុងពលវៈវិបស្សនាគុណត្រូវហើយកូនចាស់ដែលព្រះអង្គទ្រង់សំដែងវិបស្សនា7ហ្នឹងព្រះអង្គចង់សំដែងចង់ប្រាប់យើងយ៉ាងម៉េចកូនចាស់កូនចាស់អាចដឹងហ្នឹងនៅក្នុងហានៃដែលថ្មសិក្សាសង្កេតពិនិត្យហ្នឹងសេចក្តីហ្នឹងក៏មិនទាន់បានជាក់ច្បាស់ទេបើដឹងនៅក្នុងនៃធ្លាប់បានសាកសួរសន្តានាមកនៅក្នុងអនុបស្សនាទាំង7ហ្នឹងគឺថាអនិច្ចានុបស្សនាទុក្ខានុបស្សនាហើយនិងអនត្តានុបស្សនាហ្នឹងវាស្ថិតនៅក្នុងតរណៈវិបស្សនាអត់មែននេះកូនចាស់គឺកូនចាស់វិបស្សនា7នឹងឯងជាអនុបស្សនា7នឹងឯងជាអនុបស្សនាឈានចូលទៅរមៈដែលបងសំដែងអនុបស្សនា7នឹងគឺជាអនុវិបស្សនា7ដែលឈានចូលទៅរមៈមេលោកតរៈណាកូនចា
ដូច្នេះមិនអាចមកនិយាយនៅក្នុងវិបស្សនាមានកំមិនអាចនិយាយពីវិបស្សនាកំឡុងខ្សោយបានទេកូនចាណាជាងកូនចាអាចកាន់យកបានទេកូនចាដូចយើងមើលបដិនិស្សគានុបស្សនាមានការរួរលាស់អីរលាស់អីរលាស់ចោលនៅពពួកសង្ខារនិមិត្តកាលណារលាស់ចោលពួកសង្ខានិមិត្តអីដូចជាបាញ់ទៅរួអីណាបាញ់ទៅរួធុយព្រះនិព្វានហ្នឹងកូនចានឹងចាបដិនិស្សគានុបស្សនាហ្នឹងអត់ឆ្លោតទេព្រោះថាកន្តេក្រម7ហ្នឹងក្រម7ហ្នឹងកូនចាកាលណាព្រះអង្គសម្ដែងក្រម7ហ្នឹងគឺជាក្រម7ហ្នឹងឯងដ៏មានកម្លាំងដែលហក់ចូលទៅក្នុងទ្វារព្រះនិព្វានតែម្ដងហ្នឹងចាគូនចាអាចមិនរំលែកនៅក្នុង7ហ្នឹងឯងជាវិបស្សនាខ្សោយប៉ុណ្ណេះអនុបស្សនាមានកម្លាំងប៉ុណ្ណេះគូនចាអត់អាចបែកចែកបានទេហ្នឹងចាចូលទៅក្នុងពលិវៈវិបស្សនាទាំងអស់គូនចាជាបើសិនជានៅក្នុងអនិច្ចានុបស្សនាដែលប្រព្រឹត្តទៅគុនចាអគុនចាវេញាអនុអនុប្រែមកថារឿយរឿយគុនចាតែរឿយរឿយបើមិនតន់ស្ទាត់ជំនាញរឿយរឿយដែរតើតើមានកម្លាំងគុនចាបើអាចទៅរឿយរឿយបានណាគុនចាអូហ្នឹងហើយនៅក្នុងអនុបស្សនាជាការឃើញរឿយរឿយណាបងដែលឃើញរឿយរឿយប៉ុន្តែហើយចង់សួរបញ្ជាក់នៅក្នុងនៃនៅក្នុងសមាសនៈញាណដែលធ្លាប់កាន់យកហើយនឹងសាកសួរនៅក្នុងការអប់រំចម្រើននៅស្ថាបឋានដែលប្រព្រឹត្តទៅនៅក្នុងឃើញធัวដែលកើតរលត់ហ្នឹងនៅក្នុងអច្ឆតតាំងវាបហិទ្ធាវីអីហ្នឹងនៅក្នុងនៃនឹងដែលបានសាកសួរសន្តានាបាននៅក្នុងនៃនោះគឺនៅក្នុងសមាសនៈញាណបាទនេះកូនចាស់ពិភាក្សាម្ដងទៀតទៅកូនចាស់នៅក្នុងអនុបស្សនានឹងក៏ខ្ញុំគណៈតាមដែលខ្ញុំគណៈដែលសិក្សាមកឆ្លិចឆ្លីមកគឺជាវិបស្សនាមួយដ៏មានកម្លាំងដែលហក់ចូលទៅក្នុងទ្វារព្រះនិព្វានហ្នឹងកូនចាស់ថ្នាក់លោកុត្តរៈនឹងចាគណៈគណៈគណៈអរគុណគណៈណាណាគណៈគណៈអរគុណគុណចាបងនឹងហើយអរគុណលោកគ្រូនៅក្នុងសិក្ដីហ្នឹងបងនៅថាអនិច្ចានុបស្សនាទុក្ខានុបស្សនាអនត្តានុបស្សនាដែលលោកគ្រូសិក្សានៅក្នុងសិក្ដីហ្នឹងថាសង្គ្រោះចូលនៅក្នុងពលវៈវិបស្សនាអញ្ចឹងណាបងអីថ្មចង់សាកសួរនៅក្នុងសភាពមួយដូចជានៅក្នុងចូលៈតណ្ហាសង្ឃយៈសោតដែលព្រះអង្គទ្រង់សម្ដែងតាមន័យដែលលោកគ្រូញាតិញោមពុទ្ធបរិស័ទបានសិក្សាមកដែលតាក់ទងជាមួយនឹងអភិជានិតិហើយនឹងបរិជានិតិនៅក្នុងសេចក្តីហ្នឹងគ្រូណែហើយបានបន្តបន្តមកព្រះអង្គសម្ដែងពីអនិច្ចានុបស្សនានៅក្នុងតាកតងជាមួយនឹងវេទនាជាដើមលោកគ្រូណានឹងហើយអាត្មាចង់សាកសួរអំពីសភាពនៃការដែលបានឃើញលើកមួយនៅក្នុងលក្ខណៈរបស់វេទនាហ្នឹងដែលឃើញសុខវេទនាដែលមិនទៀងណា
ដែលប្រតិជាអនិច្ចានុបស្សនាដែលឃើញនៅវេទនាដែលដូចជាសុខវេទនាដែលមិនទៀងនៅក្នុងលក្ខណៈនៃវិបស្សនាដែលតែឃើញថាមិនទៀងនឹងដោយលក្ខណៈយ៉ាងណាព្រោះណាពោះមានការសាកសួរទៅលោកបង្ហាញលោកប្រាប់មកថាឲ្យពិចារណាធัวនឹងមិនទៀងរឿយរឿយអីអញ្ចឹងណាព្រោះលោកប្រែថាឲ្យពិចារណារឿយរឿយដល់ពេលអញ្ចឹងលោកចាប់អាពាក្យដែលថាកបីពិចារណារឿយរឿយនៅសុខវេទនាហ្នឹងឯងមិនទៀងអញ្ចឹងគ្រូអញ្ចឹងលោកឲ្យយើងសាកសួរសន្តានាជាមួយលោកអីអញ្ចឹងទៅលោកឲ្យពិចារណាអញ្ចឹងតើនៅក្នុងបានសួរបញ្ជាក់ថានៅក្នុងអនិច្ចានុបស្សនាដែលថាឃើញសភាពសុខវេទនាដែលមិនទៀងដោយលក្ខណៈយ៉ាងម៉េចរបស់សភាពនៃវិបស្សនាហ្នឹងគ្រូក៏ដែរដើម្បីបានដឹងលក្ខណៈមិនទៀងរបស់វេទនាបានគឺដំបូងត្រូវដឹងតួវេទនានឹងឯងជានាមធម៌ដែលមិនមែនជាសត្វមិនមែនជាបុគ្គលត្រូវស្គាល់វិសេសលក្ខណៈរបស់វេទនានឹងឯងតាមសេចក្តីពិតវាជាសភាវៈធ្វើម៉េចឲ្យដឹងថាវេទនានឹងគឺជាទូនាមធម៌ដែលមានការទទួលនៅអារម្មណ៍ហើយសោយជាសុខឬក៏ជាទុក្ខកុំឃើញថាវេទនានឹងយើងនឹងឯងអ្នកទទួលនៅវេទនាឃើញវេទនាដោយសភាវៈតាមសេចក្តីពិតនឹងបានហើយការឃើញលក្ខណៈរបស់វេទនាយ៉ាងនឹងហើយបន្ទាប់មកត្រូវឃើញលក្ខណៈរបស់វេទនាមិនទៀងជាទុកជាអនត្តាអាស្រ័យដោយបានកំណត់ដឹងថាវេទនានេះជាសភាវៈដែលកើតឡើងអំពីបច្ច័យមិនមានអ្នកណាមួយបង្កើតនៅសភាវៈវេទនាក្នុងការសោយអារម្មណ៍នោះមិនមានទេគឺកើតឡើងអំពីបច្ច័យអញ្ចឹងការអាចកំណត់ដឹងនៅសាមញ្ញលក្ខណៈរបស់វេទនាសភាវៈនឹងឯងមិនទៀងជាទុកជាអនត្តាហើយនឹងឃើញការកើតនិងការរលត់របស់វេទនាដែរគឺការកើតនៃវេទនាព្រោះអ្វីហើយការរលត់ទៅការប្រែប្រួលទៅរបស់វេទនាព្រោះអ្វីនិយាយឆ្លើយមួយតវេទនាកើតឡើងព្រោះអីអានឹងគឺជាអានឹងជាចំណុចមួយហើយក៏ប៉ុន្តែវេទនាដែលរាល់ថ្ងៃដែលយើងរាល់ថ្ងៃដែលមានវេទនាកើតឡើងរាល់ថ្ងៃហ្នឹងមិនថាយើងនៅណាទាំងអស់ដែលទួវេទនាប្រកបនៅក្នុងទ្វារឫទ្ធិតើវេទនាដែលកើតឡើងទាំងអស់ហ្នឹងដោយសារអីគឺដោយសារអវេជាដោយអវិជ្ជារបស់យើងពីមុនយើងអត់ដឹងតើបានជាវេទនាកំពុងតែប្រកបអីឡូវហ្នឹងអញ្ចឹងការកើតឡើងរបស់វេទនាអីឡូវនេះគឺបញ្ញាបានដឹងថាដោយសារអវិជ្ជាដូចបើសិនជាមានវិជ្ជាវាកើតអីឡូវនេះបានដែរអត់ទេមកពីអវិជ្ជាពីមុនហ៎ដែលយើងធ្វើឲ្យអត់ដឹងអាសេចក្តីពិតរបស់
សភាវៈទាំងឡាយទាំងអស់នឹងយើងអត់ដឹងនឹងបានជាវេទនាឥឡូវនេះកើតឡើងបានអញ្ចឹងវេទនាដែលកើតឡើងឥឡូវនេះព្រោះមានអវិជ្ជាដែលអំពីអតីតដែលយើងមិនបានលះបង់មែនឬអត់ហ្នឹងហើយឬតើមានតែអវិជ្ជានឹងមួយឬក៏រមានអីទៀតអើឡោមានតណ្ហាមែនទេមានតណ្ហាហើយមានតណ្ហានឹងអវិជ្ជានឹងមួយឬក៏មានអីទៀតនឹងមានឧបាទានដែលពីអតីតដែលយើងមិនបានលះបងពីព្រោះអីវាអស់ចាអ្វីដែលប្រកបនៅក្នុងបច្ចុប្បន្នផលនេះព្រោះអីដែលអ្វីដែលប្រកបជាបច្ចុប្បន្នផលនេះព្រោះមកពីអីល្អព្រោះមានអតីតហេតុពីអតីតបើអត់មានអតីតហេតុទេបច្ចុប្បន្នផលនេះមានដែរអញ្ចឹងវេទនាជាបច្ចុប្បន្នផលឬវេទនាជាបច្ចុប្បន្នហេតុអូជាអតីតហេតុវេទនាជាបច្ចុប្បន្នផលដែលមានអតីតហេតុពីមុនមានអវេជ្ជាមានតណ្ហាហាមានឧបាទានមានអីកម្មដែលជាអភិសង្ខារដែលយើងអាចបានលះបង់អំពីអតីតយល់ទេចា៎អញ្ចឹងអវិជ្ជាមួយតណ្ហាមួយឧបាទានមួយហើយនិងកម្មមួយជាបច្ច័យអតីតឬបច្ចុប្បន្នអតីតយល់ទេចា៎អាយចំពោះបច្ចុប្បន្នតើមានអីជាបច្ច័យវេទនាដែលកើតឡើងបច្ចុប្បន្ននេះតើអាស្រ័យបច្ចុប្បន្នបច្ច័យស្អីល្អផាសៈមានផាសៈជាបច្ច័យក្នុងបច្ចុប្បន្ននេះយល់ឡើងចា៎បើយើងចាក់ថ្នាំសន្លប់ឲ្យមានផាសៈអីអើណាធ្វើអីធ្វើទៅណាកាត់ដៃណាអាឆ្អឹងអីក៏អាទៅអត់មានដឹងអីទាំងអស់ដោយសារអីថាវាមានហេតុពីអតីតក៏ប៉ុន្តែអាបច្ចុប្បន្នដល់បច្ច័យនេះវាអត់មានអញ្ចឹងវេទនាកើតឡើងមិនបានយល់ទេចឹងអញ្ចឹងបើសិនឃើញវេទនាដែលកើតឡើងអាស្រ័យដោយអវិជ្ជាអាស្រ័យដោយតណ្ហាអាស្រ័យដោយសកម្មអាស្រ័យទៅដល់ឧបាទានអាស័យដោយតថាសៈអញ្ចឹងវេទនាដែលរលត់ទៅឈឹងបានមិនមានការកើតឡើងវិញព្រោះការរលត់ទៅនេះឯងល្អគោះរលត់ទៅអវិជ្ជាអញ្ចឹងបុគ្គលនឹងដឹងអំពីបដិបត្តិនៃការរំលត់នៅវេទនាឃើញទេហ្នឹងឯងដែលយើងថាអនិច្ចានុបស្សនាហ្នឹងឯងដោយសារឃើញនៅការរលត់នៅអវិជ្ជាការរលត់នៅតណ្ហាគឺវេទនា